ងារមកជីវិតហ្នឹង គឺគ្មានអីធំជាងព្យាបាលចិត្តខ្លួនយើងទេ។ រឿងឧទាហរណ៍ចាំមើល ដូចជារឿងលោភៈអីចឹងហ្នឹងឯង សភាពហ្នឹងក៏យើងចេះគិតតាមហ្នឹងទៅណា។ គិតទៅ គឺបើយើងអ្នកស្រឡាញ់ យើងគ្រប់គ្រង យើងអ្នកពេញចិត្តជាមួយគ្នានឹង អារម្មណ៍ដែលជាទីត្រេកអរ ជាទីពេញចិត្តនោះ ធម្មតារឿងដែលយើងគិតពីរឿងខ្លួនយើងហ្នឹង វាច្រើនតែគ្រប់គ្រងខ្លួនឯងចឹងឯង ចឹងហ្នឹងឯង ច្រើនតែគ្រប់គ្រងខ្លួនឯងចឹងទៅ។ រឿងល្អក៏ដូចគ្នាដែរ ឲ្យតែញាតិញោមចេះគិតដល់សភាពនៃចិត្តណា គឺមានកម្លាំងចិត្តមួយក្នុងការថែរក្សាចិត្ត ក្រៃលែងឡើងថែមទៀត។ ញាតិញោមសាកគិតឲ្យយល់មើល កុំឲ្យថាយើងធ្វើទាន យើងរក្សាសិល យើងវាដូចថាយើងត្រូវតែធ្វើទានរក្សាសិលអីចឹងទៅ មិនសូវជាយើងគួរស្ញប់ស្ញែងប្រមាណទេ។ ប៉ុន្តែបើយើងគិតថា អានេះវាមានយើងឯណាទៀត វាមានតែចិត្តហ្នឹងណា ហើយដល់តែចិត្តចេះឲ្យទាន យើងមើលមើល យើងគួរគ្រប់ត្រួថែរក្សា ស្រឡាញ់ យើងនិយាយស្រឡាញ់អញ្ចឹង ស្រឡាញ់ចិត្តប៉ុណ្ណាទៅ វាដូចជាថាយើងបង្ហាត់ឆ្កែឲ្យចេះលើកជើងមុខ និងចេះសំពះ ចេះថ្វាយបង្គំព្រះសង្ឃ អូ នាំគ្នាបង្ហោះបង្ហើបង្អួតគ្នា គោណាចេះថ្វាយបង្គំលោក តម្រៃអី ឆ្កែអីអីហ្នឹង យើងស្ញប់ញែង យើងស្រឡាញ់ អាហ្នឹងវាសត្វណាហ្នឹងឯង។ ប៉ុន្តែរឿងសត្វទាំងអស់ហ្នឹងឯណាមកដល់ចិត្តមនុស្សយើងនេះ ចិត្តមនុស្សយើងនេះបើមិនអប់រំទេហ្នឹង យ៉ាប់មែនទេណាហ្នឹងឯង ប្រព្រឹត្តទៅពាលាប៉ោឡែមែនទេ ហើយអត់ចេះអាណិតខ្លួនឯងទេ មកពីអត់ឃើញសភាពនៃចិត្តហ្នឹងលាប់ដល់អញ្ចឹង វាមានដឹងថាគូឲ្យអាណិតខ្លួនឯងណា ដឹងខ្លួនឯងខ្លាំង ខ្លួនឯងប្រកែ វាអញ្ចឹងទៅ លាប់ហើយអត់ដឹងលាប់ហ្នឹង វាយ៉ាប់មែនទេណា។ ប៉ុន្តែដល់ទៅយើងមកដឹងថាណែ ដែលយើងអាចដឹងគុណមេដាបិតាបានហើយ មើលមើលសត្វឯណាទៅងាយចេះដឹងគុណម៉ែឪអីឯណា ហើយបើយើងគិតថាយើងជាមនុស្ស យើងចេះដឹងគុណ អាហ្នឹងល្មមមឯណា។ ប៉ុន្តែយើងត្រូវគិតមើលថា វាមានមនុស្សឯណា ចិត្តនឹងបានបដិសន្ធិមកដោយអំណាចនៃបុណ្យណា តួបដិសន្ធិនឹងវាជាកុសលវិបាក ហើយបានជាមានការណែនាំអប់រំទៅ ឆាប់ទទួលយកគុណធម៌ ឆាប់ទទួលយកអវាទណែនាំបានណា ហើយអាចថាមានចិត្តល្អ ចេះជួយអ្នកដទៃ។ យើងមើលមើលចិត្តហ្នឹងគួរឲ្យយើងស្រឡាញ់ប៉ុណ្ណា គឺយើងចេះស្រឡាញ់សត្វ វឹកខាត់បានអីតិចបន្តួចហ្នឹង ប៉ុន្តែតិចតួចមែនទេណា បើនិយាយមកជាមួយគ្នានឹងចិត្តមនុស្ស ចិត្តមនុស្សយើងអាចវឹកខាត់រហូតដល់ទៅលោកកតរៈចិត្តបានណា អស្ចារ្យប៉ុណ្ណាមើលមើល។ ដូច្នេះមើលមើល យើងអាចឲ្យចិត្តនឹងឯងចេះមានសិល5បាន បាណាតិបាតាវេរមណីនឹងឯង។ យើងកុំគិតថាយើងមានសិល5តែប៉ុណ្ណឹង អានឹងយើងដឹងហើយដោយបញ្ញត្តិ ដោយវោហា យើងមានសិល5 ប៉ុន្តែមិនស្ញប់ស្ញែងដល់ទៅពេលយើងដឹងថាចិត្តនេះអាចចេះដឹងដល់ទៅថាបាណាតិបាតាវេរមណីបាននេះ អត្តនេទាននាវេរមណីបាននេះ តែយើងគួរឲ្យស្រឡាញ់ ហើយរឹងរិតតែចង់ថែរក្សាចិត្តនឹង ឲ្យចិត្តនឹងសិក្សារៀនសូត្រឲ្យរិតតែចេះទៅទៀត។ បើដូចជាយើងថាកូននឹងឆ្លាតណាស់ រៀនបានអីចឹង យើងឲ្យកូនរៀនអីអីចឹងទៅណានឹងឯង វឹកហាត់ទៅរហូតដល់ថាមានឧបនិស្ស័យចូលកាន់ភ្នោះបានទៀត ល្អណាស់ ឲ្យលោកកូនបួសរៀនទៅ ចេះដឹងទៅ បត្រៃបីដកទៅ បល័យសំស្ក្រឹតអីអីចឹងទៅ អានឹងរឿងអ្នកដតីខាងក្រៅផង ឲ្យចុះចិត្តយើងនឹង យើងចោលល្មិចហ្នឹង ឲ្យចិត្តនឹងឯងទៅសែបគប់ជាមួយបាប ទៅជាពាលាប៉ោឡែ ខឹងក៏មិនដឹងថាគួរឲ្យអាណិតចិត្តនឹង ហើយប្រកបតែដោយលោភៈរាគៈអីណាយនៃទីណាត់ទីណែងទៅ ក៏អត់មានចេះអាណិតចិត្តដើម្បីនឹងមើលនឹងថែបដែតបដោយទៅអញ្ចឹង អាហ្នឹងគឺមកពីយើងខ្វះសម្បជញ្ញៈសិក្សាពីជីវិតរបស់ខ្លួនឯងហ្នឹង វាចូលនៅក្នុងពាក្យដែលថាមិនស្គាល់ខ្លួនឯង រកខ្លួនឯងមិនតាន់ឃើញនឹងឯង។ ចឹងបានថាយើងស្គាល់ខ្លួនយើងទៅ ចូលទៅដល់ក្នុងការដែលយើងត្រូវថែរក្សាចិត្តនឹងយ៉ាងក្រៃលែងជាងអ្វីអ្វីទាំងអស់ កណាក្នុងជីវិតវត្តសង្សារនេះ នឹងបានជ្រាបថា ក្រៅទៅពីយើងម្នាក់ គ្មាននរណាមកថែរក្សាឲ្យយើងទេ គ្មាននរណាថែរក្សាយើងជំនួសយើងទេ។ នឹងឯងយើងមានពុទ្ធទួប្រសង់ជាសរណៈជាទីរលឹកនឹងចឹងទៅបានយើងទទួលយកអវាទពធនឹងឯងមកថែរក្សាដោយខ្លួនឯងទោះជា មានជំងឺលំបាកគឺថាបាត់បង់ស្មារតីម្ដងម្ដងយ៉ាងម៉េចក៏ដោយចិត្តហ្នឹងណាតែយើងត្រូវតែប្រឹងប្រែងធ្វើយ៉ាងម៉េចឲ្យចិត្តនឹងបានទទួលការចេះដឹងហើយឲ្យមានគុណធម៌ចម្រើនឡើងចម្រើនឡើងប្រឹងប្រែងបដូរផ្ដាច់មែនទែនមួយថ្ងៃមួយថ្ងៃដែលនៅរស់នេះហ្នឹងឯងចឹងអាហ្នឹងរឿងកាលដែលយើងពិចារណាដល់សភាពនៃចិត្តទៅបានយើងឃើញថាគួរឲ្យសង្វេគសង្វេគខ្លាំងចឹងទៅហើយគួរឲ្យជ្រះថ្លាជ្រះថ្លាមែនទែនក្នុងការដែលថាចិត្តនេះអាចវឹកហាត់បាននេះចិត្តនឹងអាចអប់រំបាននេះហើយយើងគិតទុកឲ្យចិត្តនឹងនៅតែប៉ុណ្ណឹងទៅដែលយើងវឹកហាត់អប់រំឲ្យសពថ្ងៃហ្នឹងណាបើយើងដឹងថាចិត្តនឹងអាចវឹកហាត់បានដល់ថ្នាក់ខ្ពស់ខ្ពស់ថ្នាក់បរិញ្ញាទៅទៀតណោះអញ្ចឹងយើងគិតទុកឲ្យចិត្តនឹងក្រំតែមកត្រឹមដែលថាចេះធ្វើទានរសាសិលបានហើយខ្សែគប់ជាមួយអកុសលនិវរណៈសពគ្រប់អីទៅអញ្ចឹងវាចូលទៅក្នុងពេលលាបោឡែទៅទៀតក៏បានដែរទៅតាមគណៈទៅតាមពេលវេលានៃអកុសលនិវរណៈរូបរិទ្ធសន្តានចិត្តលោភៈទុសៈមោហៈទិដ្ឋិមានះហ្នឹងអញ្ចឹងយើងគិតថាតែប៉ុណ្ណឹងបានហើយយ៉ាងម៉េចបើយើងដឹងថាសភាពនៃចិត្តយើងនេះណាគឺមិនមែនត្រឹមតែប៉ុណ្ណឹងទេនៅវឹកហាត់ដល់ថ្នាក់បរិសុទ្ធវិសុទ្ធិទៀតផងអញ្ចឹងគឺថាយើងត្រូវយកឱកាសពេលវេលាមួយថ្ងៃមួយថ្ងៃនេះឯងឲ្យចិត្តនឹងសិក្សានៅក្នុងធម៌របស់ព្រះអរិយៈឲ្យមានចំណេះដឹងហើយគុណធម៌សម្រាប់ចិត្តនឹងឯងអញ្ចឹងបានជាមានព្រះអរិយៈនឹងណានឹងឯងដោយសារមានកុសលឆន្ទៈប្រព្រឹត្តទៅនឹងតែកាលណាមានកុសលឆន្ទៈហើយមានឧស្សាហៈហើយតែកាលណាមានឧស្សាហៈហើយគឺប្រព្រឹត្តទៅដោយវិបស្សនាមានការថ្លឹងថ្លែងពិចារណាក្នុងសង្ខារធម៌តាមសេចក្តីពិតចូលដល់បតិហតិឬក៏ប្រធានអ្នកដែលជាលោកតរៈមគ្គនឹងឯងអញ្ចឹងឲ្យពុទ្ធបរិស័ទយើងមានការចេះដឹងទាំងជាមួយគ្នានឹងកណាជាមួយគ្នានឹងរឿងរ៉ាវផ្សេងផ្សេងដែលជាអារម្មណ៍របស់ចិត្តណាយើងកុំវង្វេងទេហ្នឹងឯងយើងកុំវង្វេងច្រឡំទៅក្នុងអារម្មណ៍ហ្នឹងគឺមិនមែនសេចក្តីសុខនៅនឹងអារម្មណ៍ហ្នឹងទេដូចជានៅក្នុងលោកនេះគឺគេឲ្យសេចក្តីសំខាន់ណាស់ក្នុងការសែបសោយគឺកាមគុណរូបសម្លេងក្លិនរសសម្ផស្សអីចឹងទៅរឿងក្នុងលោកហ្នឹងរវាងបរោះស្ត្រីរវាងសម្ភារៈប្រើប្រាស់រវាងអ្វីដែលជាការឲ្យតម្លៃក្នុងលោកនឹងពងខ្ពស់ទៅទៀតដោយលៀបសការៈឋានៈបុណ្យស័ក្តិអីសពគ្រប់ការគ្រប់គ្រងផែនដីគ្រប់គ្រងពិភពលោកនឹងទាំងអស់ហ្នឹងគឺយើងត្រូវពិចារណាត្រូវឲ្យបានជ្រាបដឹងថាវានៅលើចិត្តទេវានៅលើចិត្តទេបើចិត្តនឹងមិនចង់យើងស្ដាប់ពាក្យហ្នឹងយកសេចក្តីហ្នឹងមកពិចារណាបើចិត្តហ្នឹងវាអត់មានចំណូលចូលចិត្តគឺណាបើចិត្តហ្នឹងវាអត់ត្រូវការវាអត់ប្រាថ្នាតើអ្វីទាំងអស់ហ្នឹងមានន័យមានខ្លឹមសារអីទៅអានេះយើងគិតកន្លែងហ្នឹងកុំឲ្យយើងច្រឡំថាសេចក្តីសុខការសប្បាយណាស់រីករាយណាស់វានៅជាមួយគ្នានឹងរបស់ទាំងអស់ហ្នឹងវាចិត្តតែនាំគ្នាផ្អើលដូចសរសៃផ្អើលផ្លែភ្នៅជន់គ្នាពេញតែព្រៃអញ្ចឹងទៅណាហ្នឹងឯងចឹងតលតែជួបរាជសីព្រះបរមពុរិស័ទចឹងបានរាជសីថាវាមិនដែលផែនដីណាក៏ឡាប់មិនទេវាមិនមើលសួរចុះសួរឡើងជួបបងទុនសាយហ្នឹងហ្មងចឹងខ្ញុំកំពុងតែដេកលក់ក្រោមដើមភ្នៅស្រាប់តែខ្ញុំលឺសោកដាំងឡើងហើយខ្ញុំភ្ញាក់តឡាតតើតោខ្ញុំគិតថាផែនដីកលាប់បានខ្ញុំរត់មកហ្នឹងហ្នឹងឯងទេស្អីដឹងហើយអញ្ចឹងទៅមើលកន្លែងទន្សាយឯងហីមិនហ៊ានទៅទេចុះផែនដីអីវាមានតែកលាប់កន្លែងហ្នឹងវាកលាប់កលាប់ទាំងអស់ហើយអញ្ចឹងទៅឃើញផ្លែភ្នៅកន្លែងបងទន្សាយហ្នឹងឯងធ្លាក់មកអាហ្នឹងគ្រាន់តែចង់លើករឿងហ្នឹងមានតាំងពីកមាឋានមកប៉ុន្តែរឿងក្នុងបជាដកទៀតរាជសីហ្នឹងព្រះបរមពុរិស័ទកណាហើយរឿងទន្សាយហ្នឹងមកជាភិក្ខុហ្នឹងដែលកើតមកជាភិក្ខុឲ្យនៅតែផ្អើលទៀតទេភិក្ខុហ្នឹងអើលផ្អើលអញ្ចឹងមកពីជាតិមុនធ្លាប់ផ្អើលរឿងទន្សាយហ្នឹងឯង វាមានអញ្ចឹងបានព្រះអង្គសម្ដែងទៅជាដកហ្នឹងអាហ្នឹងគឺរឿងដែលយើងមិនមានការពិចារណានៅអ្វីដែលជាហេតុផលក្នុងសច្ចធម៌ទៀតទុក្ខសមុទយៈនិរោធមគ្គហ្នឹងណាបរមត្តសច្ចៈហ្នឹងអញ្ចឹងបានយើងចេះតែផ្អើលទៅជាមួយគ្នានឹងរបស់ក្នុងលោកហ្នឹងថាវាល្អណាស់វាទំនើបណាស់វាអស្ចារ្យណាស់ហើយបើនិយាយពីសបាយវិញវាសបាយណាស់បាយហ្នឹងចឹងម្ល៉េះហើយក៏ចិត្តតែនាំគ្នាតបតែងបន្ថែមទៅទៀតទៅតបតែងអារូបសម្លេងកិនរសផដ្ឋពៈហ្នឹងណាហ្នឹងឯងចឹងដែលអ្វីអ្វីនឹងគ្របសង្កត់ចិត្តណាបរោះស្ត្រីក្នុងលោកនឹងហើយម្ល៉េះហើយដោយការវង្វេងរបស់មនុស្សលោកយើងទេវតាហ្នឹងក៏វង្វេងដែរនៅក្នុងរឿងកាមគុណហ្នឹងទេវតាហ្នឹងក៏វង្វេងណាស់ដែរទាំងចង់ណាស់ជាងមនុស្សហ្នឹងទៀតដែលនៅជាបឋជននោះទេវតាហ្នឹងមានទេវបុត្រមួយអង្គនោះគេថាអ្នកណាហើយដែលអត់បានមកឃើញនន្ទនវ័នឧទ្យាននៅឋានតាវតឹងអ្នកនោះមិនស្គាល់សេចក្តីសុខក្នុងលោកនេះឡើយទេវបុត្រហ្នឹងគេមកពោលអញ្ចឹងហើយទេពធីតាមួយអង្គនោះជាអរិយសាវិការបស់ព្រះរាមានុភាស្ដីឲ្យទេវបុត្រពេលស្ដីឲ្យអញ្ចឹងទេវបុត្រពេលអ្នកឯងមិនដែលស្ដាប់ពាក្យព្រះអរហន្តទេព្រះអរហន្តសម្ដែងថាអនិច្ចាវត្តសង្ខារាឧបាទេវយៈធម្មិណោឧបច្ឆេត្វានិរុច្ឆន្តិទេសង្វូបសមោសុខោសង្ខារធัวទាំងឡាយមិនទៀងណាមិនទៀងនឹងឯងដែលវាអត់ស្អាតវាអត់ល្អព្រោះវាជាទុក្ខវាជាទោសវានៅត្រង់អាមិនទៀងហ្នឹងណាមានការកើតឡើងហើយពីនេះទៅសាបសូន្យទៅណែការស្ងប់រងាប់នៅសង្ខារធัวព្រះនិព្វាននេះបានជាបរមសុខនឹងទេពធីតាស្ដីឲ្យទេវបុត្រនឹងនៅក្នុងបៃដកលេខ29ទាំងកណាយើងរៀនកន្លងមកយើងជួបកន្លែងហ្នឹងហើយអាហ្នឹងថាទេវបុត្រក៏វង្វេងដល់ទៅថ្នាក់ដែលថាណានាដែលមិនបានមកឃើញនៅនន្ទនវ័នឧទ្យានឋានតាវតឹងហ្នឹងអ្នកនោះឈ្មោះថាមិនដែលបានដឹងសេចក្តីសុខប្រកបនៅក្នុងលោកនេះទេវបុត្រនោះសបាយមែនទេនៅបាទទឹកបដិសន្ធិមើលទៅបាទទឹកបានទៅលេងម្ដងហ្នឹងហើយមើលទៅបានយល់សបាយសបើម្លេះដល់ត្រូវមាត់ទេពធីតាទៅហើយទេពធីតាជាព្រះអរិយសាវិកាចឹងអាហ្នឹងចង់និយាយថារឿងដែលឲ្យសេចក្តីសំខាន់ទៅជាមួយនឹងរបស់ខាងក្រៅហ្នឹងប៉ុន្តែឥឡូវសូមឲ្យពុទ្ធបរិស័ទយើងមកគិតត្រង់នេះមកគិតត្រង់ដែលថាហើយចុះបើចិត្តនឹងវាអត់ស្រឡាញ់ហើយបើចិត្តនឹងវាអត់ចូលចិត្តវាអត់ត្រូវការវាអត់ប្រាថ្នាតើរបស់ទាំងអស់នឹងសបាយយ៉ាងម៉េចទៅឲ្យយើងមកពិចារណាកន្លែងហ្នឹងដើម្បីអីដើម្បីឲ្យយើងដឹងថាការសបាយរីករាយវាមិនមែននៅក្នុងអារម្មណ៍នោះទេវានៅនឹងចិត្តទេអាហ្នឹងឯងតើយើងចេះដឹងកន្លែងហ្នឹងបានយើងដឹងថាចិត្តនេះគួរដល់ការសិក្សាគួរដល់ការអប់រំចាំមើលពិចារណាទៅទៀតមើលជួបកន្លែងហ្នឹងហើយចឹងឲ្យតែយើងដឹងសូម្បីអារម្មណ៍ដែលនាំឲ្យយើងខឹងក៏ដូចគ្នាដែរបើយើងចេះតែដាក់ចិត្តថានៅលើរឿងហ្នឹងវាទាំងបុគ្គលនេះបុគ្គលនោះអ្នកនេះអ្នកនោះសភាពការអ្វីអ្វីសពគ្រប់ទាំងអស់ក្នុងលោកហ្នឹងហើយតែកាលណាយើងជ្រុបទៅថាពាក្យថាជ្រុបយើងដឹងហើយគឺវាជាការផ្កាប់មុខវាជាការវង្វេងច្រឡំទៅថារឿងនឹងឯងដែលនាំឲ្យយើងកើតទុក្ខរឿងនឹងឯងដែលនាំឲ្យយើងខឹងរឿងនឹងឯងដែលនាំឲ្យយើងភ័យរឿងនឹងឯងដែលនាំឲ្យយើងលំបាកចិត្តទៅយើងអប់រំចិត្តអាម៉េចបានទៅបើយើងគិតខុសបាត់ទៅហើយហ្នឹងបើយើងគិតថាអារឿងដែលនាំឲ្យយើងកើតទុក្ខនាំឲ្យភ័យនាំឲ្យខឹងវានៅលើរឿងនឹងទាំងអស់ទៅហើយហ្នឹងតែយើងត្រូវអប់រំចិត្តយ៉ាងម៉េចយើងវាត្រូវទៅដោះស្រាយជាមួយរឿងណាត្រូវឆ្លោះត្រូវឆ្លោះឆ្លោះទៅត្រូវបរោសវាចាអាពាក្យសម្ដីបញ្ឈឺចិត្តត្រឡប់តបទៅក៏ត្រឡប់តបទៅគេជេរខ្ញុំជេរវិញអញ្ចឹងទៅអាហ្នឹងគឺការដោះស្រាយរបៀបហ្នឹងមើលក្នុងលោកហ្នឹងដោយច្រើនគឺដោះស្រាយរបៀបហ្នឹងមកអំពីគិតឃើញថានៅលើរឿងហ្នឹងនៅលើអារម្មណ៍ហ្នឹងដែលនាំឲ្យយើងខឹងដែលនាំឲ្យយើងកើតទុក្ខដែលនាំឲ្យយើងឈឺចិត្តដែលនាំឲ្យយើងលំបាកដែលនាំឲ្យយើងភ័យ។ អានឹងវាចាប់ដើមយល់ខុសបាត់ទៅហើយតែយើងត្រូវអប់រំចិត្តយ៉ាងម៉េចវាមានតែបដោយទៅតាមទោសៈហ្នឹងទៅបដោយទៅតាមខឹងហ្នឹងទៅថាត្រូវតែអញ្ចឹងវាត្រូវតែអញ្ចឹងអញ្ចឹងបានវាទៅជាមានសង្គ្រាមក្នុងលោកហ្នឹងណាវាមិនអាចលួចលោភៈទោសៈមោហៈក្នុងចិត្តសន្តានបាននេះណាវាមានវិធីណាដើម្បីមកលួចនឹងឯងចឹងអាហ្នឹងគឺវាដូចជាយើងរមាស់ដៃទៅអេះជើងអញ្ចឹងវាអត់បាត់រមាស់ទេហ្នឹងឯងឬក៏ថាបើអេះជើងវានៅជាប់មកខ្លួនហ្នឹងគ្រាន់ណារមាស់ក្បាលពោះហើយទៅអេះពូកនោះបោកបោកបោកអូយមិនក៏វាមិនបាត់រមាស់របៀបអញ្ចឹងតែអេះខ្នើយកោយអេះខ្នើយអោបនោះអញ្ចឹងទៅវាមិនបាត់រមាស់វាមកពីអីមកពីអេះវាអត់ចំអាកន្លែងរមាស់យ៉ាងណាមិញប្រភពនៃរឿងវានៅលើអាមេរមាស់លោភៈទសៈមោហៈឯនេះការកំណាញ់ឯនេះការចំណែនឯនេះសេចក្តីល្ងងក្នុងចិត្តខ្លួនឯងឯនេះហើយអត់យកធัวមកអេះអត់យកធัวមកដោះស្រាយធัวជាថ្នាំលេបឲ្យបាត់លមាស់ជាថ្នាំលេបជាថ្នាំចាក់អត់តែប្រព្រឹត្តទៅជាមួយគ្នានឹងរឿងទៅវាយទៅតបទៅឆ្លោះទៅប្រកែកទៅដោះស្រាយប្រព្រឹត្តទៅចូលក្នុងបញ្ញវេរាសិតតែរឿងដោះស្រាយខុសហេតុទាំងអស់ចឹងបញ្ញវេរាណាហ្នឹងឯងរឿងដែលនាំឲ្យយើងភ័យខ្លាចស្លាប់វានៅចិត្តឯនេះទេតាប៉ុន្តែដល់ទៅដោះស្រាយទៅសម្លាប់គេដើម្បីថាឲ្យខ្លួនឯងរស់នឹងឯងដល់ទៅវាអត់រស់ស្លាប់ទៅទៅទាំងអត់សិលទៀតនឹងឯងមើលទៅទាំងពីវេរាទៀតហើយអាការភ័យខ្លាចនឹងវានៅក្នុងចិត្តក្នុងកិលេសដែលថាភ័យខ្លាចអត់ឃ្លានភ័យខ្លាចក្រភ័យខ្លាចមិនសបាយរីករាយអីមិនបានសម្បត្តិក្នុងលោកអញ្ចឹងដំណោះដោះស្រាយវាអត់ដោះស្រាយអាចំណង់លោភៈក្នុងចិត្តទេទៅលួចទៅប្លន់ទៅបោកទៅប្រាស់នឹងឯងគេងប្រវាញ់វារីករាយជាមួយនឹងមាសប្រាក់លុយកាក់ក្នុងលោកដូចកាលដែលពីនៅក្មេងតូចទៀននំម៉ែអញ្ចឹងណាដូចថាចង់បានអីទៀតនឹងចង់បានអីទៀតនឹងដែលនៅពីតូចវាអត់មានអីមកទួលមានចិត្តអាមានអីគ្រប់គ្រងម៉ែឪក៏ចេះតែបោះអែលមើលថែផ្កប់ចិត្តកូននឹងទៅនៅតូចប៉ុន្តែនិយាយពីផ្លូវចិត្តដល់ពេលធំឡើងមើលទៅនៅតែប្រព្រឹត្តទៅអញ្ចឹងត្រេកអររីករាយជាមួយនឹងរបស់ក្នុងលោករហូតដល់ទៅបោកប្រាស់កេងប្រវាញ់មិនដឹងជាប្រាក់កាសណានាអីណាណីដឹងទៅថាអញយកបានអញយកអញ្ចឹងទៅមានតិចមានច្រើនមានតូចមានធំអីសពគ្រប់ទាំងអស់អញ្ចឹងទៅរហូតដល់ទៅតំណាក់ធំដុំប្រប៉ុណ្ណាប្រប៉ុនមេឃត្រូវកាត់ទោសប្រហារជីវិតកណានៅស្រុកចិនប្រហារជីវិតរឿយរឿយសិតតែមហាសេដ្ឋីហើយឥឡូវហ្នឹងឮថាអ្នកធំទៀតហ្នឹងឯងកាត់ទោសប្រហារជីវិតគេមានទោសប្រហារជីវិតថារឿងអីរឿងពុករលួយមើលហ្នឹងឯងនេះគ្រាន់តែចង់លើកថារឿងដែលវាកើតឡើងក្នុងចិត្តរបស់ខ្លួនគឺលោភៈគឺចំណង់អាល្មោបលោភលន់នឹងឯងវាអត់ដោះស្រាយតែលោភនឹងបានទៅវាមានស្អីទៀតណាមើលយើងសិក្សានៅក្នុងពធដែលព្រះអរិយបុគ្គលរហូតដល់ទៅព្រះអរហន្តគឺព្រះអង្គស្ងប់រងាប់ក្នុងបតីដោយសារអស់លោភៈទោសៈមោហៈណាព្រះអង្គមានត្រូវការអ្វីក្នុងលោកនឹងឲ្យទៅប្រព្រឹត្តក្នុងពីវរាកុំចាំបាច់ដល់ទៅបាបកម្មពីវរាគ្រាន់តែឆន្ទរាគៈបញ្ហាអីប្រព្រឹត្តទៅជាមួយនឹងអ្វីទាំងអស់ក៏អត់មានដែរតើអ្វីទាំងអស់នឹងមានឥទ្ធិពលអីមកគ្របសង្កត់ចិត្តហើយឥឡូវយើងលើកឧទាហរណ៍បន្តមកដូចព្រំអញ្ចឹងទៅព្រំដែលអត់មានការបរិភោគកវលង្ការាហាតើឲ្យព្រំនឹងមកមានចំណង់ត្រេកអរអីជាមួយនឹងអាហារភោជនបោះទេវតាសំបីអាហារជាទឹកគឺព្រំអត់មានចំណង់ចំណូលចិត្តអីទេហើយមនុស្សយើងដែលកម្មសាសនាព្រំនឹងមានបាយមានទឹកអីជារបស់មនុស្សនឹងព្រំគេខ្ពើមកអេអេណាដាក់បានទេអេអេហ្នឹងយើងថាឲ្យកូនតូចហ្នឹងឯងខ្ពើមកំចាប់កំកាន់ពើមអាហ្នឹងយើងភាសាក្មេងតូចព្រំគេខ្ពើមណាគេពើមអាហារភោជនទាំងអស់ហ្នឹងហើយមនុស្សយើងអត់ដឹងចិត្តទៅយកមកដាក់ឲ្យព្រំហ្នឹង ព្រំនឹងមកខាងឧបាសិកាឯងយកមកដាក់ឲ្យព្រំព្រំគេមិនខ្សែផ្សោយទេអាហារនឹងនោះណែព្រំលោកកូនលោកកូនបបាសិកាដែលបានចូលកាន់ភ្នោះហ៎ជាព្រះអរហន្តដែលប្រព្រំនឹងថានឹងបានជាព្រំប្រកេនលោកទៅណាតលតែព្រំមកទៅបានឧបាសិកានឹងព្រមជឿណាបានមកចាប់ផ្ដើមជ្រះថ្លាជាមួយនឹងព្រះសង្ឃទៅវិញទៅបានរៀបចំចង្ហាន់ប្រកេនព្រះសង្ឃអានឹងបានថ្វាយព្រំមែនទេនោះលើសពីព្រំដោយកំណើតទៅទៀតព្រោះជាព្រះអរហន្តណានឹងឯងហើយដល់អត់ដឹងអត់ដឹងមែនអញ្ចឹងទៅគិតដាក់ឲ្យតែព្រំហើយព្រំគេខ្ពើមគេមិនបរិភោគទេគេមិនចូលចិត្តទេអានឹងឯងក៏ដូចជាមនុស្សយើងអាហារមនុស្សយើងហ្នឹងយើងឆ្ងាញ់ណាយើងសប្បាយរីករាយអីទេវតាគេខ្ពើមអាហារមនុស្សយើងនេះណាមិនចាំបាច់ដល់ទៅព្រំទេគេស្អុយហ្នឹងហើយមើលទៅយើងធ្លាប់តែទួទៀនដូចថាដាក់ប្រហុកតិចតិចហើយអាប្រហុកល្អអីមិនទៀតអីចឹងទៅស្រាប់ទៅជួបហាងបាយឯណាអីថាអូសឡមជូរដើមចេកដាក់មកធំប្រហុកហ្មងដូចលេបមិនរួចអីចឹងឧទាហរណ៍ណាអាហ្នឹងឯងមើលមើលអាហ្នឹងគ្រាន់តែប៉ុណ្ណឹងយើងថាលេបមិនរួចទៅហើយតិចថាអូខ្ពើមចានអីផ្លាប់ព្រាអីគេដាក់មកមិនដឹងចូលក្នុងមាត់ប្រមាណនេះអីចឹងទៅហាងកាទៀវទៅដាក់ចង្កឹះពីផ្ទះទៅចុះអាហ្នឹងចឹងទៅទៀតទៅហ្នឹងឯងដាក់ចានខ្លួនឯងទៅវាកិច្ចមិនរួចពីរឿងបរិកូលអីទាំងអស់នឹងទេតែថាយើងក៏ចេះតែអនាម័យតាមនឹងទៅណានឹងគឺខ្ញុំណាគ្រាន់តែលើកជាឧទាហរណ៍ដើម្បីឲ្យឃើញថាអាដែលយើងឆ្ងាញ់នឹងវាជារឿងរបស់យើងប៉ុន្តែមានអ្នកដែលគេខ្ពើមវាដូចជាយើងខ្ពើមអាហាររបស់សត្វចឹងសត្វនេះឆ្ងាញ់ណាញាតិញោមឃើញមន់កាយអីគុំជែកគេណាឆ្ងាញ់ណាយើងឆ្ងាញ់ដែរបកចង់ក្អួតអាហ្នឹងចង់លើកឲ្យឃើញថារឿងអ្វីដែលថាវាឆ្ងាញ់ណាស់វាពិសេសណាស់មកពីផ្លូវចិត្តទេចិត្តនឹងវាមានឆន្ទរាគៈទៅវាស្រឡាញ់ទៅវាត្រេកអរទៅទេវាមិនមែននៅលើអារម្មណ៍នឹងទេចង់និយាយឲ្យមកយល់កន្លែងហ្នឹងប៉ុន្តែលើកឧទាហរណ៍ច្រើនបន្តិចដើម្បីកុំឲ្យយើងចេះតែច្រឡំថាអ្វីទាំងអស់ហ្នឹងវាពិតជាប្រសើរយើងអត់មិនបានទេយើងត្រូវតែបានហើយមិនធម្មតាទេណាត្រូវតែបានហ្នឹងណាលះបង់ម៉ែឪទៅចោលម៉ែចោលឪជាសេដ្ឋីក៏ចោលដែរណាម៉ែឪខ្មាស់គេអីខ្មាស់ទៅខ្ញុំត្រូវទៅហើយចោលពុទ្ធចោលពធចោលប្រសង់ប្រគុណម្ចាស់ចោលភ្នោះទៀតហ្នឹងឯងដើម្បីទៅរករបស់ដែលជាទីស្រឡាញ់ហ្នឹងដោយសម្គាល់ថារបស់នឹងគឺជាទីស្រឡាញ់ជាទីត្រេកអរជាទីពេញចិត្តពិតមែនតែតាមពិតគឺនៅក្នុងបតីនេះសោះនៅក្នុងចិត្តឯនេះសោះគឺដោយសារការស្រេកឃ្លានរបស់ចិត្តណាគឺឆន្ទរាគៈទាំងវាដូចយើងឃ្លានតាមផ្លូវកាយហ្នឹងយើងឃ្លានទៅបាយឆ្ងាញ់ណាឃ្លានឆ្ងាញ់ស្រឡាញ់ល្អនោះពាក្យចាស់លោកថាអញ្ចឹងអីថ្ងៃហ្នឹងអត់ឃ្លានដល់ទៅអត់ឃ្លានវាអត់មានអីឆ្ងាញ់ដាក់អីក៏មិនឆ្ងាញ់ធំខ្លាញ់ធំក្លិនអីលេបចូលអីចឹងទៅដោយសារវាអត់ឃ្លាននឹងឯងតែឃ្លានវាឆ្ងាញ់ទៅតែម្ដងអាហ្នឹងគ្រាន់តែឧទាហរណ៍ល្អណាដើម្បីឲ្យយើងមកយល់ថាបើចិត្តនឹងអត់មានចំណង់រាគៈអត់មានចំណូលចូលចិត្តទេវាគ្មានអ្វីដែលសម្រាប់ឲ្យឆ្ងាញ់ឲ្យល្អឲ្យប្រសើរទេអាហ្នឹងដើម្បីកុំឲ្យយើងច្រឡំថាអ្វីហ្នឹងវាល្អមែនវាស្អាតមែនវាជាទីសប្បាយរីករាយមនោរម្យមែនកុំឲ្យយើងច្រឡំកុំឲ្យយើងវង្វេងអញ្ចឹងតែកាលណាយើងច្រឡំអញ្ចឹងវែងអញ្ចឹងយើងលះបង់ទានលះបង់សិលលះបង់ភាវនាលះបង់ម៉ែឪលះបង់ពុទ្ធធម៌ព្រះសង្ឃដើម្បីទៅរករបស់ទាំងអស់នោះឃើញយើងលះបង់ខ្លឹមសារនៃជីវិតចោលទេដោយសារយើងវែងច្រឡំថាសេចក្តីសុខរបស់យើងវានៅក្នុងរបស់នោះនឹងឯងប៉ុន្តែយើងមើលមនុស្សដែលយើងស្រឡាញ់មនុស្សហ្នឹងណាប៉ុន្តែជាទីស្អប់នៃអ្នកដទៃគេបោះបង់ចោលអីចឹងទៅនឹងឯងវាទាក់ទងនឹងរឿងសេចក្តីស្រឡាញ់ហ្នឹងទេមើលបរោះជាប្តីខ្លះណាដែលគាត់មកផ្ទះគាត់អត់ស្រឡាញ់ប្រពន្ធគេទៅអត់ស្រឡាញ់វាអត់ស្អាតទេ ហើយណាមួយភរិយានឹងដឹងរឿងប្តីអត់ស្រឡាញ់អញ្ចឹងទៅទៀតទៅទោះជាខំញញឹមក៏ញញឹមមិនស្រស់ម្លោះហើយក៏មិនបានជាខំញញឹមអីទេក៏បញ្ចេញទឹកមុខកើតទុកសពប់សពូនទៅពាក្យសម្ដីមួយម៉ាត់មួយម៉ាត់វាឈឺចិត្តថែមទៀតទៅអីអីចឹងទៅម្ល៉េះហើយអាសេចក្តីស្រឡាញ់សេចក្តីត្រេកអរវាអត់មានក្នុងស្វាមីនឹងស្រាប់ទៅហើយវាមានតែរឿងធុញហើយខ្ញុំកណាក៏លើកឧទាហរណ៍ថាបើចិត្តនឹងវាធុញហើយតើវាមានសេចក្តីសុខនៅនឹងភរិយានឹងដែរទេវាមានសេចក្តីសុខនៅនឹងផ្ទះនឹងដែរទេមានសេចក្តីសុខនៅនឹងគ្រែពូកខ្នល់ខ្នើយនឹងទេសម្រានគ្រែផ្សេងគ្នាទៅបែកខ្នងដាក់គ្នាទៅមើលមើលអានឹងមកពីស្អីយើងមកបញ្ជាក់ឲ្យអស់សាច់រឿងទៅមើលមើលមកពីវាអត់មានអាការចូលចិត្តវាអត់មានសេចក្តីស្រឡាញ់ក្នុងចិត្តហ្នឹងប៉ុន្តែមិនមែនថាស្វាមីនឹងជាព្រះអរិយបុគ្គលអីទេព្រោះបើយើងចង់លើកព្រះអរិយបុគ្គលយើងលើកពីវិសាខឧបាសកអីចឹងមកដែលមករកនាងធម្មទិន្នានេះដែលសម្រាប់អនាគាទៅវាអស់កាមរាគៈអស់កាមឆន្ទៈទៅធម្មទិន្នាធ្លាប់តែញញឹមរកចឹងទៅឯនោះញញឹមស្រស់ស្រាយមករីករាយចឹងទៅចុះពីចដើវឹងទៅចាប់ទាញដៃស្វាមីឡើងមករៀបចំទុកដាក់ដូរសម្លៀកបំពាក់អីដែលមកពីកលពរាជាអីអីហ្នឹងលើកហ្នឹងគឺអត់ញញឹមរចុះទៅហុចទទួលដៃដល់ប៉ុណ្ណឹងគោរពប្តីប្តីអត់ហុចដៃមកឲ្យវិញឡើងមកផ្ទះរួចទៅត្រូវបរិភោគអាហារជាមួយគ្នាគឺដួសមួយចានស្រូបបរិភោគតែឯងបាត់ទៅហើយដល់ទៅពេលសម្រាកសម្រានសម្រានគ្រែមួយតូចតែឯងទៅអត់ចូលក្នុងបន្ទប់អញ្ចឹងទៅហើយសួរតែខឹងអត់ខឹងអីទេមានស្រីក្រៅផ្ទះអត់ទេអញ្ចឹងអ្នកណាញុះញង់រឿងអីក៏អត់ទេដល់អត់សួរ3 4មុខអត់ចឹងទៅបានសួរណែនាំទៅវិសាខឧបាសកនឹងគិតថាបើមិនប្រាប់ត្រង់ទេធម្មទិន្នាបែកទ្រូងស្លាប់ហើយចឹងទៅក៏ប្រាប់ទៅពីព្រោះលោកវាមិនចង់យកអារឿងលោកកតរៈធัวមកនិយាយនោះទៅទៀតព្រោះព្រះអរិយបុគ្គលលោកមានបហប្រតិអញ្ចឹងប៉ុន្តែលោកសន្តោសចឹងទៅក៏ប្រាប់ថាបានលោកកតរៈធัวនឹងឯងបានធម្មទិន្នាលេងប្រកាន់រឿងទាំងអស់នឹងទៅជាជ្រះថាលោកកតរៈធัวដល់ប៉ុណ្ណឹងធ្វើឲ្យប្តីអញនឹងគឺថាមានចិត្តបរិសុទ្ធដល់ប៉ុណ្ណឹងណាដែលក្នុងលោកនឹងមិនងាយនរណាលះបានទេមើលទៅស្ដាច់មើលទៅបរិជាអីអីហ្នឹងមិនចេះគ្រប់មិនចេះក្រាន់មិនចេះឆ្អែតឆ្អន់ចឹងហើយលោកកតរៈធัวល្អដល់ប៉ុណ្ណឹងចង់បានលោកកតរៈធัวហ្នឹងក៏បានសូមប្តីទៅបួសហ្នឹងសម្រាប់ព្រះរហ័តហ្នឹងទៅណាអត់ទោសទេកណាហ្នឹងគឺពុទ្ធបរិស័ទយើងសិក្សាព្រឹកហ្នឹងសិក្សារឿងហ្នឹងឥឡូវពិធីបន់តេខិណានុបទានអីក៏រៀបរាប់មកច្រើនហើយកិច្ចការងារគុណប្រសង់ជាតេខិណៃបុគ្គលអីអីក៏រៀបរាប់មកច្រើនហើយកណាឥឡូវក៏យើងមកសិក្សាក្នុងរឿងផ្លូវចិត្តឲ្យបានល្អិតល្អន់ដើម្បីពុទ្ធបរិស័ទយើងបានដឹងថាចិត្តនេះគួរដល់ការអប់រំយ៉ាងម៉េចហ្នឹងឯងសំខាន់ណាស់ណាឲ្យតែយើងបានមកចេះដឹងថាចិត្តនឹងគួរដល់ការអប់រំនឹងសំខាន់មែនទែនល្អមែនទែនជោគលាភមែនទែនណាសម្រាប់ពុទ្ធបរិស័ទយើងឯណាដោយសារយើងមកជួបបត្រៃបីដកណាអានឹងគឺយើងមានឧបនិស្ស័យត្រូវមកទទួលកំណប់ពីព្រះពុទ្ធអង្គជាបិតារបស់យើងនេះក្នុងបត្រៃបីដកនេះយើងសិក្សាឲ្យបានមកដល់កម្រិតថាការអប់រំចិត្តនេះគឺធ្វើឲ្យបានសម្រេចនៅសម្បត្តិទាំងពួងសម្បត្តិលោកីអត់ចាំបាច់ត្រូវការអ្វីទៀតទាំងអស់នោះណាហ្នឹងឯងអញ្ចឹងយើងត្រូវមកសិក្សាមើលអញ្ចឹងហើយរឿងនេះឲ្យតែយើងយល់មកចំណុចនេះសិនកុំចាំបាច់តតែនិយាយថាតតែចិត្តនឹងជាព្រះអរិយៈអីដោយវិសាខឧបាសកអីទោះជាថាជាបថុជនថុជននឹងល្មោបនៅក្នុងរឿងកាមគុណនឹងក៏ដោយក៏ណាក៏ប៉ុន្តែយើងត្រូវគ្រាន់តែសិក្សាឲ្យយល់ថាវាជារឿងផ្លូវចិត្តឲ្យយើងយល់កន្លែងហ្នឹងបើសំខាន់នៅលើយើងអប់រំចិត្តរបស់យើងទៅទេប៉ុន្តែធ្វើម៉េចឲ្យយល់ថារឿងវានៅលើចិត្តវាមិនមែននៅលើវត្ថុមិនមែននៅលើរបស់ខាងក្រៅហ្នឹងទេនៅលើចិត្តទេ តែកាលណាចិត្តនឹងឯងបានអប់រំទូលមានហើយ កុំនិយាយកាមគុណជារបស់មនុស្ស សូម្បីតែកាមគុណជាទឹកក៏មិនប្រព្រឹត្តទៅដោយសេចក្តីត្រេកអរឡើយកណា ដូចជាព្រះសមិទ្ធិអីជាដើមអញ្ចឹង។ មើលទេពធីតាមកសូមស្នេហាទៀតជាមួយគ្នានឹងព្រះសមិទ្ធិ ទេវតានឹងថាមិនចាំចាស់សិន សំបួសនៅក្មេងយើងសបាយមួយគ្នាសិន។ ទេពធីតាដាច់យ៉ៃមកពីណាទេអញ្ចឹង សុំស្រឡាញ់មនុស្សហ្នឹងឯង មានអញ្ចឹងទេហ្នឹងឯង។ ប៉ុន្តែព្រះសមិទ្ធិនឹងលោកជាបព្វជិតល្អណាស់ លោកថាចាំអាត្មាចាស់សិនសំបួស អាត្មាអត់ដឹងស្លាប់ថ្ងៃណាផង។ ទេពធីតាឯងមកធានាថាអាត្មាចាស់សិនណា អាត្មាអត់ដឹងស្លាប់កាលផងហ្នឹង។ ដល់ទៅនិយាយចេញមកជាធัว ទេពធីតានឹងកើតហិរិ ឃើញព្រះសមិទ្ធិនឹងដូចមហាព្រំអញ្ចឹង។ សម្គាល់ពេលហ្នឹង អាមុនដំបូងហ្នឹងគឺគិតថាមកលួងលោមបាន ចុះទេពធីតារូបគេស្អាតជាទឹកភ្លឺចឹងទៅ ហើយដល់ទៅឃើញភិក្ខុមានសភាពមើងម៉ាត់ម៉ត់ចត់ចឹងទៅ កើតសេចក្តីគោរព ចុះមកនឹងដី។ មុនដំបូងនិយាយនៅលើមេឃណាណា ឥឡូវចុះមកដីគោរពហើយ។ ដល់គោរពឈប់និយាយរឿងស្នេហាហើយ សួរធัวអីអីថាចង់កល់ព្រះអង្គអីនឹងឯង ចង់សាកសួរធัวអីអីចឹងទៅ។ ភិក្ខុថាចង់បានអាត្មានាំទៅណា កុំសួរអាត្មា អាត្មាមិនសូវចេះទេ ទៅទូលសួរព្រះអង្គផ្ទាល់ទៅ។ អញ្ចឹងទៅនាំទៅព្រះសមិទ្ធិហ្នឹង នាំទៅថ្វាយអង្គមព្រះអង្គថាមានទេពធីតាចង់សួរធัว ក្នុងដីដល់លេខ29ចឹងហ្នឹងឯង។ សួរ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 ទៅ ព្រះអង្គវិសាចនាទៅ សម្រាប់សោតាបត្តផលទៅ។ ទេពធីតាហ្នឹងមើលសំណាងហើយ សំណាងហ្នឹងវាតេតួងនឹងបានមកជួបព្រះសមិទ្ធិនឹងឯង វាដូររឿងទៅ រឿងស្នេហានោះវាទៅជាដូរមកជារឿងមកគោរពក្នុងប្រសង់ទៅ ដល់ទៅគោរពក្នុងប្រសង់ទៅ នឹកឃើញព្រះពុទ្ធ នឹកឃើញពធទៅ ទីបំផុតបានពធនឹងឯងចូលក្នុងខ្លួន បានសម្រេចសោតាបត្តផល ហើយបានទាំងចេះពោលសរសើរអរិយមគ្គប្រកបដោយអង្គ8ប្រការទៀតផង។ ចឹងប៉ុណ្ណាជាផ្លូវកណ្ដាលកាមសកលិកានុយោគ និងផ្លូវកណ្ដាលនៅអត្តកិលមដ្ឋានុយោគហ្នឹង។ អញ្ចឹងបានថាមើលវាមិនមែននៅលើរបស់ខាងក្រៅនឹងទេ សំបីទៅជាទេព បើចិត្តនឹងឯងត្រូវមានសេចក្តីសង្វេគមកគ្របសង្កត់ ហើយត្រូវមានបញ្ញាញាណមកអប់រំហើយ។ អញ្ចឹងចូលមកដល់ដែលយើងត្រូវយល់ពីរឿងការអប់រំចិត្តនឹងឯងចឹងហ្នឹងឯង។ យើងបើចេះតែតាមរបស់ក្នុងលោក តាមមិនតាន់ទេចឹង តាមមិនតាន់ទេ។ វាដូចជាយើងចង់តាមសេចក្តីស្រឡាញ់ ដូចឧទាហរណ៍ថាបរោះស្ត្រីក្នុងលោកនឹងមិនស្រឡាញ់យើងមែន ប៉ុន្តែស្រឡាញ់អ្នកដទៃណា អត់មានទៅឯណាយនៃអីសបាយ ស្រឡាញ់ប្រុសស្រឡាញ់ស្រីអីសពថ្ងៃនឹងមានរៀបការប្រុសនឹងប្រុស ស្រីស្រីអីដូចគ្នាក៏មានដែរក្នុងពិភពលោក ប្រទេសខ្លះគេអនុញ្ញាតហើយប៉ុណ្ណាហ្នឹងឯង។ ប៉ុន្តែដល់មកផ្ទះវិញ ប្តីពុននេះឯងអត់រីករាយ អត់ស្រស់ស្រាយអីទៅទាំងអស់ ហើយយើងចង់តាម យើងចង់តាមចិត្តគេហ្នឹង ចាំមើលណាវេទនាប៉ុណ្ណា ចង់តាមចិត្តគេហ្នឹង ដើម្បីតាមឲ្យតន់សេចក្តីស្រឡាញ់របស់គេហ្នឹង តាមមិនតន់ទេ វេទនាខ្លួនឯងទេ។ អើបើចិត្តសុខ គេតាមទៅ ទៅទាំងតាមតឹង ទៅទាំងចង្អៀតចង្អល់ តាមធ្វើអី? បើដូចជាយើងចង់មុជទឹកហែលតាមត្រីអញ្ចឹងណា យើងជំនាញហែលទឹកហ្នឹងអី ត្រីគេជំនាញរបស់គេ គេកើតមកនៅក្នុងទឹកស្រាប់ហើយ គេមានកតុយរបស់គេខ្វាច់ខ្វាច់លឿន ហើយអាឯងហ្នឹងចង់ពាក់កតុយហែលតាមត្រី ហែលតន់អីហ្នឹងឯង? យើងគិតមើលរឿងអ្វីអ្វីនៅក្នុងលោកហ្នឹង យើងចង់តាមដូចជាទន្សាយរត់តាមខ្យង យកអឺបងខ្យងអានៅមុខស្រែកគូករត់ទៀត រត់រត់រត់ទៅ អឺបងខ្យងអាពីមុខស្រែកគូក ខ្យងគេបដាក់គ្នានោះនឹងឯង ចាញ់ខ្យង ទន្សាយចាញ់ខ្យង។ ប៉ុន្តែចាញ់នេះគឺមកពីអី? មកពីខ្យងគេបន្តបដាក់គ្នារត់ឆ្វែលជំវិញមាត់ស្រះ អានឹងមិនរឿងពីកម្មាឋានមកហ្នឹងឯង។ ក៏ជារឿងមួយសម្រាប់ឲ្យយើងគិតយល់ថា អាការដែលយើងរត់តាមប៉ុណ្ណឹងជាមួយកិលេសខ្លួនឯងណា ហ្នឹងឯងយើងគិតថារត់តាមអ្នកដតីប៉ុន្តែតាមពិតយើងតាមកិលេសរបស់យើងទេតាមវាមិនតាន់ទេអាចំណង់របស់យើងអាសេចក្តីត្រូវការរបស់យើងហ្នឹងកុំនិយាយថាអារបស់ហ្នឹងអត់សំបីតែបានមកក៏យើងមិនឈប់រត់ត្រឹមប៉ុណ្ណឹងទេគឺយើងត្រូវចោលរបស់ហ្នឹងហើយក៏ត្រូវតាមរបស់ថ្មីតទៅទៀតគឺណានឹងឯងឈ្មោះថាយើងតាមកិលេសរបស់យើងវាអត់តាន់ក៏ប៉ុន្តែឥឡូវយើងនិយាយអំពីរឿងថាយើងវាអត់ជំនាញហែលទឹកទេមុជទឹកវាមិនបានយូរដូចត្រីទេហែលក៏មិនបានលឿនដែរហើយយើងទៅប្រណាំងត្រីធំធំក្នុងសមុទ្រនោះមើលអ្នកដែលមុជទឹកសមុទ្រហ្នឹងគេមានពាក់ខ្យល់អីមុជទៅហែលទៅគេមានពាក់អាស្បែកជើងអីហ្នឹងហែលទៅប៉ុន្តែហែលវាតន់ត្រីអីហ្នឹងឯងត្រីគេជំនាញអញ្ចឹងក៏ប៉ុន្តែយើងចាំបាច់ទៅហែលប្រណាំងត្រីអីមិនក៏ឡើងដើមឈើបើយើងជាស្វាទេហោះអញ្ចឹងយើងមិនជំនាញហែលទឹកប៉ុន្តែយើងឡើងដើមឈើយើងបេះផ្លែឈើបរិភោគទៅព្រោះជំនាញយើងជំនាញខាងឡើងដើមឈើចាំបាច់ទៅហែលទឹកប្រណាំងជាមួយត្រីទៅអីត្រីឯងហែលទឹកទៅមិនមែនត្រីឯងមកឡើងដើមឈើបានដូចយើងឯណាយើងចុះទឹកមុខកចាញ់ត្រីឯងហើយប៉ុន្តែឥឡូវមកឡើងដើមឈើជំនាញរបស់ខ្ញុំត្រីឯងហ៊ានទៅឡើងមកលើគោកផ្តោតផ្តោតក្រៀមសកាឥឡូវហ្នឹងវារឿងផ្សេងគ្នាយ៉ាងណាមិញយើងដេញលោកនេះដេញមិនទាន់យើងចាំបាច់ដេញទៅអីយើងមករកពុទ្ធពធព្រះសង្ឃទៅពុទ្ធពធព្រះសង្ឃណែនាំយើងយ៉ាងម៉េចអាហ្នឹងជំនាញរបស់យើងហើយតើយើងចេះអីយើងជំនាញហ្នឹងឧបកែហើយសំណាងត្រង់ដែលថាយើងបានសទ្ធាមានបញ្ញាមកដល់បត្រៃសរណគមចូលដល់ថ្នាក់អប់រំចិត្តភាវនាទៅពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិទៅមរណសតិទៅហើយមានបញ្ញាកំណត់ដឹងនាមរូបទៅរត់តែខ្លួនយើងក្នុងការដឹងអារម្មណ៍មិនទាំងមានផងហ្នឹងរូបជាធាតុមិនដឹងស្រេចទៅហើយមិនចាំបាច់តល់តែស្លាប់បានអត់ដឹងទេអានៅរស់ហ្នឹងឲ្យតែមានបញ្ញាដឹងរូបកម្មដ្ឋានហ្នឹងគឺរូបជាធាតុមិនដឹងដូចសាកសពស្រេចបាត់ទៅហើយមិនចាំបាច់តល់តែគេដុតចាំបាច់តល់តែគេកប់អីដូច្នេះវានៅអាការដឹងអារម្មណ៍មើលអាការដឹងអារម្មណ៍ហ្នឹងទៀតមើលដោយសតិរលឹកដោយបញ្ញាតើឃើញថាអត់មានយើងក្នុងការដឹងអារម្មណ៍អត់មានយើងរស់នៅក្នុងលោកបើអត់មានយើងទៅហើយសម្បត្តិក្នុងលោកនឹងមានន័យអីមកគ្របសង្កត់ចិត្តយើងទៀតមានខ្លឹមសារសំខាន់អីទៀតនេះឯងដែលយើងបានចូលមករកពធជំនាញរបស់យើងអានឹងមើលយើងចាំបាច់ទៅដេញអារឿងក្នុងលោកនឹងដេញចង់បានអីដណ្ដើមអីគេបានណាស់ទៅហើយមហាសិទ្ធិមានហើយអ្នកគ្រប់គ្រងពិភពលោកមានហើយគ្រប់គ្រងទេវតាជាប្រអិនក៏មានហើយហើយបើមិនកំចាត់បងកិលេសក្នុងសន្តានទេអត់គ្រប់គ្រាន់ឡើយហើយអ្នកដែលបានប្រប៉ុណ្ណឹងហើយនៅតែអន្ទះអន្ទែងខ្វះខាតអីយើងចង់ទៅតាមផ្លូវហ្នឹងទៅកាលបានតន់គេហើយតន់ហើយក៏មិនដល់គោលដៅទៀតមិនគ្រប់គ្រាន់ទៀតយើងចាំបាច់ទៅអីអ្នកណាទៅយើងមានផ្លូវរបស់យើងនេះផ្លូវដែលយើងត្រូវបានគ្រប់បានគ្រាន់នៅក្នុងព្រះសាសនានេះគឺយើងមិនចាំបាច់បុលបំណុលរបស់មេហ្នឹងតទៅទៀតទេយើងឈប់បំរើមេហ្នឹងឯងយើងមករកពុទ្ធជាបិតាយើងពធជាមេដាព្រះសង្ឃជារៀមច្បងដែលនាំឲ្យយើងបានមកជួបពុទ្ធពធនេះដល់អញ្ចឹងគឺយើងបានទទួលទ្រព្យមរតកគឺសតិប្បដ្ឋាន4សម្បទាន4ដែលជាមរតករបស់ពុទ្ធជាបិតាយើងមានចាំបាច់នៅបំរើលោកនេះបំរើមេនឹងធ្វើអីទៀតនឹងឯងទាំងដែលពុទ្ធបរិស័ទយើងត្រូវប្រព្រឹត្តអប់រំតាមដែលយើងបានមកជួបនឹងពុទ្ធពធព្រះសង្ឃកុំចង់ដេញជាមួយគ្នានឹងអ្វីក្នុងលោកនេះមិនជាជំនាញរបស់យើងទេយើងនឹងដល់នៅសេចក្តីសោកសៅឃ្លាតឆ្ងាយពីពុទ្ធពធព្រះសង្ឃទៅលហេមលហាមហើយឥឡូវនេះតន់មានពុទ្ធជាបិតាពធជាមេដាយើងមករកម៉ែឪយើងមករកបិតាយើងពមេដាយើងយើងចង់រៀបរាប់អំពីទុក្ខសោកក្នុងវដ្តសង្សារអីដែលយើងមិនតាន់បានជួបបិតាមេដាយើងក៏រៀបរាប់ទៅនឹងឯងរៀបរាប់នឹងចង់និយាយថាម៉េចចង់និយាយវិបស្សនាពិចារណាសេចក្តីទុក្ខក្នុងវដ្តសង្សារនឹងឯងចឹងដែលយើងមិនបានជួបពុទ្ធពធព្រះសង្ឃហ្នឹងណាសេចក្តីទុក្ខហ្នឹងពិចារណាទៅដូចជាអ្នកកលៈមេដាអីចឹងអ្នកកលៈបៃតាអីហ្នឹងចឹងឥឡូវបានមកជួបពុទ្ធដែលបានស្និទ្ធស្នាលនឹងព្រះអង្គជាប់ឯកតតិកៈខាងស្និទ្ធស្នាលទៀតហើយបើនៅក្នុងប្រធេរីគេថាដូចជាសុមង្គលៈមេដាធេរីអីមើលកើតនៅនឹងជាយក្រុង។ ហើយកូនអ្នកក្រដល់អញ្ចឹងទៅបានប្តីប្តីហ្នឹងក៏ក្រីក្រលំបាកអីវាត្រឹមក្រីក្រលំបាកប្រឹងប្រែងការងារអត់ទេស្វឹងទៀតដីហ្នឹងនឹងឯងហើយមកនឹងលោឡាអត់ជួយធ្វើការងារអីទេហើយភរិយានឹងឯងកាប់ដើមម្សៃយកមកខ្លួនឯងមកកាត់មកពុះធ្វើកជើធ្វើល្អីលក់ចាំឆ្នាំងចាំកូនមួយឈ្មោះសមង្គលៈហ្នឹងរហូតដល់កូននឹងឯងបានទៅជួបអសតិសទាននៅក្នុងក្រុងសាវត្ថីហ្នឹងបានជួបភិក្ខុសង្ឃអីចឹងទៅឃើញព្រះសង្ឃឆាន់ទៅលេបទឹកមាត់មិនដែលបានស្អីដែលវាល្អឈ្ងុយឆ្ងាញ់ចឹងដល់អញ្ចឹងទៅនឹកឃើញថាអញបួសបួសដើម្បីបានឆាន់ឆ្ងាញ់អញ្ចឹងទៅក៏បួសទៅបានឆាន់ឆ្ងាញ់មែនហ្នឹងឯងប៉ុន្តែដែលមិនមែនបួសដោយសទ្ធាហ្នឹងវាមិនមែនបាននៅត្រឹមតែប៉ុណ្្នឹងឯណាបានឆាន់ឆ្ងាញ់ហើយប៉ុន្តែវាអត់គ្រប់គ្រាន់ទេណាបើសទ្ធានាំមកបួសមានអីប្រព្រឹត្តទៅដើម្បីសិលសមាធិបញ្ញាដល់ទៅបួសដើម្បីឆាន់ឆ្ងាញ់ដល់ទៅឆាន់ឆ្ងាញ់ហើយអាកិលេសហ្នឹងវាកេះកោររឿងឯនេះណោះទៀតហើយនៅក្នុងប្រភ្នោះហ្នឹងមិនចេះតែប្រព្រឹត្តបានតាមអំណាចកិលេសហ្នឹងឯណាដល់អញ្ចឹងទៅកិលេសវាដុកដានវាអញ្ចឹងមានតែសឹកដើរមករសឹកមកតាមផ្លូវនឹងឯងតែបានជួបព្រឹត្តិការណ៍អ្នកស្រុកអ្នកស្រែគោក្របីអីនឹងសមេកសមកធ្វើការហាលថ្ងៃហ្នឹងស្រាប់តែចាប់បានហ្មងទៀតចាប់រឿងនឹងបានហ្មងពិចារណាឃើញសេចក្តីទុកលំបាកដែលខ្លួនឯងធ្លាប់ទុកលំបាករឿងទាំងអស់ហ្នឹងណានឹងឯងលីចប់ទៅជួយកាប់ដីកាប់ជ្រុងស្រែភ្លឺស្រែអីបំរើគេគេឲ្យព្យួរក៏ព្យួរទៅគ្រាន់បានដុំបាយបរិភោគម៉ែឪខ្លួនឯងវាក្រនោះមានបានសិក្សារៀនសូត្រអីទេទៅបំរើការងារអញ្ចឹងនឹកឃើញសេចក្តីទុកលំបាកនឹងហើយបានស្ដាប់ធัวទៀតពិតមែនទៅថាបួសដើម្បីឆាន់ប៉ុន្តែក៏បានស្ដាប់ធัวដែរបានប្រយោជន៍ពីការស្ដាប់ធัวហ្នឹងមកពិចារណាឃើញទុកក្នុងវត្តដាក់ពេលនេះដែលអាចឲ្យរួចពីសេចក្តីទុកនឹងបានមានពុទ្ធធម៌ប្រសង្ឃហើយបើយើងចង់មករស់សេចក្តីទុកនឹងទៀតទោះជាយើងខ្សែផ្សោយកាមគុណអីនឹងបណ្ណាក៏វាមិនផុតពីសេចក្តីទុកលំបាកក្នុងជាតិកំណើតពិចារណាសេចក្តីទុកនឹងឯងទៀតបានសម្រេចព្រះរហ័តនៅក្រោមគល់ឈើទៅនៅក្នុងពភ្នោះហ្នឹងសមង្គលៈមាននៅក្នុងបថេរគាថាទៀតបានទៅជួបញោមរឿយរឿយទៅញោមហ្នឹងក៏មានចិត្តទន់មកតាមលោកកូនមកបួសដែរទៅបួសបានពិចារណាពីសេចក្តីទុកលំបាកក្នុងវដ្តសង្សារនឹងឯងទាំងព្រោះបានស្ដាប់ពធណាមកបួសហ្នឹងគឺបួសដោយពេញចិត្តនឹងលោកកូនមិនមែនបួសដើម្បីចង់បានឆាន់បានអីទេលោកកូនមានមโนសញ្ចេតនាខ្លាំងទៅក៏ចោលស្អីក្នុងប្រធេរីគាថាហ្នឹងរៀបរាប់ចោលតាំងតែពីឆ្នាំងបាយឆ្នាំងសឡត្រាំទឹកផ្អូមទៅហើយចោលរេបុកអង្គបុកស្រូវនឹងទៅក៏ជើល្អីទៅធ្វើឆាត់លក់អីចោលអស់ចោលទាំងស្វាមីដែលមិនមានហិរិពលនៅក្នុងបថេរីគាថាហ្នឹងឯងតេកនិបាតទាំង3ប្រគាថាហ្នឹងហើយក៏បានពិចារណាដល់សេចក្តីទុកនឹងឯងឃើញសេចក្តីទុកហ្នឹងបង្រៀនឲ្យមនុស្សឆ្លាតទាំងឲ្យតែមានឧបាយនៃរាយោនិសោមអ្នកសិការៈជាឧបាយនាំឲ្យកើតបញ្ញាហ្នឹងណានឹងឯងចឹងគឺសេចក្តីទុកនឹងបង្រៀនឲ្យមនុស្សយើងនឹងឯងបានដល់នៅសេចក្តីបរិសុទ្ធព្រះអង្គសម្ដែងក្នុងបៃដកលេខ33សេចក្តីទុកនឹងឯងដែលធ្វើឲ្យបញ្ញាចម្រើនឡើងទៅជានឿយណាយប្រះចាកដំរេកបានដល់នៅសេចក្តីបរិសុទ្ធណែអារឿងអាសាទៈសុខសោមនស្សព្រោះអាស្រ័យរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះធ្វើឲ្យកើតទៅជាតណ្ហាកើតទៅជាសេចក្តីសៅហ្មងព្រះអង្គសម្ដែងប្រកាសពីសេចក្តីសៅហ្មងរបស់សត្វលោកមកអំពីរឿងសនុកសុខស្រួលហើយអត់បញ្ញានឹងឯងចឹងប៉ុន្តែដល់មកព្រះអង្គសម្ដែងពីសេចក្តីបរិសុទ្ធនៃសត្វលោកទាក់ទងនឹងសេចក្តីទុក្ខរបស់ខណ្ឌហើយមានបញ្ញាកំណត់ដឹងសេចក្តីទុក្ខនឹងទៅជានិព្វាទាវិរាគៈបានដល់នៅវិសុទ្ធិទៅចឹងបានព្រះសមង្គលៈមេដាធេរីសម្រេចព្រះរហ័តទៅនឹងឯងចឹងខ្ញុំកណារៀបរាប់សេចក្តីទាំងអស់នឹងមកប៉ុណ្ណឹងល្មមពុទ្ធបរិស័ទយើងបានដឹងថាចិត្តនឹងត្រូវអប់រំយើងមិនបណ្ដែតបណ្ដោយដោយការវង្វេងច្រឡំថាអ្វីនៅខាងក្រៅឯណោះដែលសម្រាប់ឲ្យយើងស្ទុះស្ទាចោលពុទ្ធធម៌ប្រសង់ទៅរត់ទេ។ គឺយើងត្រូវតែលះបង់អ្វីអ្វីទាំងអស់ហ្នឹងមកអប់រំចិត្តនៅក្នុងពុទ្ធពធប្រសង្ឃឯនេះវិញទីបំផុតចិត្តនឹងបានទទួលនៅភាពសែនសានសុខដុមជាពិតប្រាកដហើយយើងនឹងបានអរគុណដល់ក្រៃលែងដល់ពុទ្ធធម៌ប្រសង្ឃកសាងកុសលាព្រះវិហារដើម្បីជាការតបស្នងសងគុណដើម្បីប្រសង្ឃគង់នៅថែរក្សាពុទ្ធសាសនាអស់កាលដ៏យូរអង្វែងទៅអងចឹងការសម្ដែងពធក៏សំគួរនៅពេលវេលាប្រាក់បុជាពធទេសនា964,500ហើយនឹងបាសិកាម៉ារីយ៉ា5ដុល្លារបាសិកាស៊ីនជីមកូនចៅ10ដុល្លារបាសិកាហេងលៀបកូនចៅ10ដុល្លារសុក្រិតគុណធាកងពោវេថា10ដុល្លារបាសិកាស្ថារិនីសេដ្ឋាស្រីធំហើយនឹងក្រុមគ្រួសារ50ដុល្លារបាសិកាពោទេវី40000ពុទ្ធបរិស័ទ70000ទៀតអញ្ចឹងបាន31វាអត់មានកង្វល់នឹងខ្លួនយើងនៅក្នុងโลกនេះគឺជាដំណើរទៅកាន់ព្រះនិព្វានណាដែលបានដឹងនាមរូបព្រមទៅដោយបច្ច័យគឺមិនញាប់ញួរជាមួយនឹងព្រះសម្មាសម្ពុទ្ធប៉ុណ្ណាមានឈ្មោះថាចូលៈសោតាបានសោតាបណ្ណបុគ្គលតូចណាធានាថាក្រោយពីស្លាប់មានតែសុគតិភពឥឡូវយើងគិតមិនឲ្យមើលយើងមានប្រាក់ប្រមាណ10000ដុល្លារធានាបានទេកុំឲ្យទៅអបាយភូមិហើយយើងនៅបរិភោគប្រហែលថ្ងៃឥឡូវសូម្បីយើងមានភ្នំមាសក៏ដោយភ្នំប្រាក់ក៏ដោយក៏យើងមិនមែនបរិភោគអស់យើងមិនមែនបរិភោគបានប្រហែលថ្ងៃយើងមិននៅ500ឆ្នាំ1000ឆ្នាំអីណាគឺណាដូច្នេះបាយមួយចានរស់មួយថ្ងៃយើងបាន24ម៉ោងយើងខំមកប្រឹងប្រែងបរិបត្តិដោយខ្លួនឯងកុំចម្ពាក់វៈវិនទៀមទាចង់បានអីបានអីពីអ្នកដតីណាណីសូមឲ្យតែអ្នកដតីនឹងជួយខ្លួនគាត់ឲ្យបានទៅយើងមានពុទ្ធពធប្រសង្ឃយើងខំប្រឹងយកធัวព្រះអង្គមកបដិបត្តិចម្រើនសទ្ធាចម្រើនបញ្ញាជួយខ្លួនយើងយើងនឹងត្រូវបែកកាយធ្វើការកិរិយាអស់ជីវិតទៅរៀងរៀងព្រះអង្គរៀងរៀងខ្លួនត្រូវជួយខ្លួនឯងយើងនឹងសំខាន់សម្រាប់ជួយខ្លួនឯងណាស់មនុស្សរាប់ពាន់លានអ្នករួមទាំងទេវតាទោះជាស្រឡាញ់យើងប៉ុណ្ណាក៏ដោយក៏មិនអាចមកធានាថាកុំឲ្យយើងទៅអបាយភូមិដែរគ្រប់គ្នាបើនៅជាបឋិជនសិតតែនៅក្នុងខ្សែចំណងអបាយភូមិហ្នឹងដូច្នេះគឺថាយើងអត់ពឹងអ្នកណាបានទេក្នុងកិច្ចការងារនេះគឺយើងត្រូវតែប្រឹងប្រែងជួយខ្លួនយើងហើយមើលយើងមានភ្នំមាសភ្នំប្រាក់ក៏អត់ធានាបានដែរយើងរស់នៅតែប្រហែលថ្ងៃទៀតហ្នឹងល្ងាចនេះក៏អាចស្លាប់បានដែរណាស្លាប់ហ្នឹងឯងស្អែកអីហ្នឹងហើយបើថាវាមិនស្លាប់ទេក៏គង់តែចាស់ស្លាប់គឺណាពិតប្រកបអញ្ចឹងហើយមិនយូរប្រហែលទេព្រោះឥឡូវវា60 70ហើយហ្នឹងអញ្ចឹងគឺយើងអត់មានខ្វាយខ្វល់ចម្ពាក់វៈវិនអីច្រើនទេអរគុណបុណ្យហើយដែលបានជួយឲ្យយើងមករស់ដល់ថ្ងៃនេះបានធ្វើកឋិនថ្ងៃនេះអរគុណបុណ្យហើយអត់ចាំបាច់ទៀមទាអីពីនរណាទៀតទេឲ្យតែបុណ្យបានឲ្យយើងរស់ដល់ថ្ងៃនេះយើងសុំពីខ្លួនឯងហើយយើងខំប្រឹងធ្វើឲ្យខ្លួនឯងអត់មានអន់ចិត្តអីណាណាអីមិនឲ្យអីយើងអត់ទេអត់ថ្នាំងថ្នាក់អត់អន់ចិត្តទេសូមឲ្យបានសេចក្តីសុខគ្រប់គ្នាជួយខ្លួនឯងឲ្យបានសុខទៅខ្ញុំក៏ខំប្រឹងជួយខ្លួនឯងចឹងដែរទៅអាហ្នឹងឯងមើលយើងមានចម្ពាក់វៈវិនអីមនុស្សប្រព្រឹត្តទៅតាមកម្មរៀងខ្លួនទេតើចាំបាច់យកអំពើរបស់គេមកខឹងក្រោតខ្លួនឯងធ្វើអីចាំបាច់យករឿងអ្នកដតីហ្នឹងមកដុតមកដំចិត្តខ្លួនយើងធ្វើអីមនុស្សផ្សេងគ្នាខំប្រឹងជួយខ្លួនយើងឲ្យតែរួចពីអបាយភូមិទៅគឺណាយើងទៅចង់ក្រន់ជាងអ្នកដតីរឿងអីបើរឿងក្រន់ហ្នឹងសំបីតែសម្រាប់គេអស់ពេញមួយផែនដីក៏យើងគ្មានបានទីពឹងអីមានតែបាបកម្មពីវរាវាអត់ក្រន់បើអីនឹងយើងឈ្នះអ្នកដតីទេឈ្នះចិត្តបាបខ្លួនយើងរួចពីអបាយភូមិដល់សុគតិភពស្ដាប់ធัวព្រះអរិយបុគ្គលសម្រាប់មគ្គផលក្នុងទេវលោកព្រហ្មលោកអត់លំបាកមកកើតជាមនុស្សទៀតក៏បានដែរពិតមែនតែយើងនៅកើតតទៅទៀតប៉ុន្តែជាតិមនុស្សនេះអាចជាជាតិចុងក្រោយបាន។ ក៏មើលមើលបើបន្តិចបន្តួចអញ្ចឹងដែលយើងនៅជាមនុស្សប្រហែលថ្ងៃទៀតអាចជាពេលវេលាចុងក្រោយនៃកំណើតមនុស្សណាទៅកាន់ទេវលោកហើយអត់ត្រឡប់មកជាមនុស្សវិញណាអស់ចាបណ្ណាទៅពធัวហើយយើងគិតហួងហែងអីនេះនៅលើផែនដីហ្នឹងបងប្អូនណាកូនចៅណាក៏ណាយើងបបួលទៅព្រះនិព្វានជាមួយគ្នាទៅហើយបើមិនទៅទេអាហ្នឹងរៀងខ្លួនយើងដឹងទៅហើយដោយយើងមានបុណ្យនេះជាយានរបស់យើងទោះជាមិនមែនជាអរិយមេអង្គ8វាដូចជាសំពៅពឹងសំប៉ានអញ្ចឹងទៅហ្នឹងហើយយើងត្រូវទៅដោយទូកដើម្បីទៅរកមហានាវាដែលនៅឆ្ងាយពីមាត់ច្រាំងណាចូលមកមាត់ច្រាំងសមុទ្រហ្នឹងអត់បានទេពីព្រោះសមុទ្រវាទេអញ្ចឹងហ្នឹងឯងនៅឆ្ងាយណាថា1គីឡូអីចឹងដែរហ្នឹងឯងអញ្ចឹងយើងត្រូវជិះទូកទៅហើយអាហ្នឹងឯងប៉ុនហ្នឹងឯងដែលយើងត្រូវប្រើប្រាស់ប៉ុនហ្នឹងប៉ុនរបស់យើងហ្នឹងទៅរកមហានាវាភេត្រាសំពៅគេណាដែលអាចចម្លងឆ្លងកាត់សមុទ្រវត្តសង្សារទៅដល់កោះត្រើយបរមសុខហ្នឹងឯងអញ្ចឹងយើងអាចទៅឡើងសំពៅនៅទេវលោកក៏បានទៅឡើងសំពៅនៅព្រហ្មលោកក៏បានគឺណាទៅកាន់ព្រះនិព្វានទាំងដងអត់លំបាកមកជាមនុស្សវិញទេអាហ្នឹងឯងដែលយើងត្រូវពឹងបុណ្យទាំងស្រុងហើយបុណ្យសំខាន់ណាស់ដែលធ្វើឲ្យយើងបានដល់ពុទ្ធពធព្រះសង្ឃមិនកម្រើកញាប់ញ័រកណាយេគេចេពុទ្ធាំងសរណង្កតាសេអ្នកទេកមិសន្តិអបាយភូមិណាអាហ្នឹងគឺសំដែងចំអញ្ចឹងមកអ្នកបរិស័ទគឺណាអាកមិសន្តិហ្នឹងប្រែថានឹងទៅនេះបរិស័ទហ្នឹងអបាយភូមិហ្នឹងគឺថាអត់ទៅអបាយភូមិទេហ្នឹងទទួលអំពីយេគេចេហ្នឹងមកនេះអ្នកដែលបានដល់ព្រះពុទ្ធជាសរណៈនេះជាទីពឹងទីរលឹកនេះបុគ្គលនោះមិនទៅអបាយភូមិទេបហាយៈមេនុសង្ឃទេហੰតែកាលណាបែកធ្លាយរាងកាយពីមនុស្សនេះទៅហើយគឺទេវកាយ៉ាងហ្នឹងឯងទេវកាយ៉ាងគឺចូលទៅក្នុងពពួកទេវតាហើយទេវកាយ៉ាងបរិពរិសន្តិតិគឺថានឹងបានទៅកើតនៅក្នុងពពួកទេវតាហើយកើតនេះគឺកើតដោយអំណាចនៃបុណ្យថ្នាក់វិបស្សនាទៀតដែលបានដល់ព្រះពុទ្ធមិនញាប់ញ័រនេះណានឹងព្រះកថាលោកបញ្យលពីការដែលដល់ព្រះពុទ្ធមិនញាប់ញ័រនេះហ្នឹងត្រូវគ្នានឹងដែលព្រះអង្គសម្ដែងនៅក្នុងអលកតុបមសូត្រនោះដែលព្រះអង្គសម្ដែងព្រះអរិយបុគ្គលអស់ហើយតាំងពីសទ្ធានុសារីធម្មានុសារីអស់ហើយមកដល់បឋិជននេះដែលគ្រាន់តែមានសេចក្តីស្រឡាញ់ដោយការគោរពណាហ្នឹងឯងហើយនឹងមានសទ្ធាចំពោះតថាគតនឹងឯងគឺត្រូវទៅកាន់ទេវលោកហើយបានព្រះកថាលោកបញ្យលដោយសារបុគ្គលនឹងបានវិបស្សនាខាងដើមដឹងនាមរូបរួមទៅដោយបច្ច័យហៅថាញាតបរិញ្ញាអានឹងនៅក្នុងវិបស្សនាទន់ខ្ចីនៅឡើយទេណារតរុណវិបស្សនាអត់តន់ដល់ពលវៈវិបស្សនាទេគ្រាន់តែដឹងនាមរូបដែលរូបអាស្រ័យនាមនាមអាស្រ័យរូបទៅលះសកាយទិដ្ឋិបានដោយតទាំងកបហានៈកំណត់ទៅឃើញច្បាស់នាមរូបហ្នឹងវាអត់ត្រូវភ័យខ្លាចតក់ស្លុតអីទេប៉ុន្តែអាការភ័យខ្លាចមកពីអវិជ្ជាដែលអត់ដឹងនាមរូបហ្នឹងអញ្ចឹងឃើញការកើតឡើងនៃកម្មពីតណ្ហាហ្នឹងឲ្យតែបានឃើញការកើតឡើងនៃកម្មពីអវិជ្ជាតណ្ហាបាទានហ្នឹងប៉ុណ្ណឹងឯងឃើញ អតីតរហូតមកហ្នឹង គឺអវិជ្ជានាំឲ្យកើតកម្ម កម្មនាំឲ្យមានបដិសន្ធិហ្នឹង ឃើញដោយវិបស្សនាហ្នឹង អតីតអត្ធាហ្នឹងបានប្រកាសឡើង។ អញ្ចឹងអត់មានសង្ស័យពីរឿងខ្លួនយើងទេ។ អតីតហ្នឹងក៏ជាការកើតហើយ ព្រោះអាស្រ័យបច្ច័យនឹងរលត់ទៅ អនាគតហ្នឹងក៏កើតព្រោះបច្ច័យរលត់ទៅ បច្ចុប្បន្នហ្នឹងក៏កើតព្រោះបច្ច័យ ជាសង្ខារធัวសុទ្ធ។ បានដឹងប៉ុណ្ណឹង ធានាថាមិនទៅអបាយភូមិ។ ឥឡូវញាតិញោមគិតថាយើងត្រូវសំអី មើលមាសប្រាក់លុយកាក់អីទៅណា? យើងគ្រាន់តែបានបាយមួយចានរស់មួយថ្ងៃហ្នឹងចឹងទៅ ហើយមានកូនមានចៅអីក៏យើងគ្រប់គ្រងចាំមើលថែអីចឹងទៅ កុំឲ្យបៀតបៀនសត្វទាំងឡាយ។ យើងបៀតបៀនសត្វទាំងឡាយ គឺបានន័យថាយើងជាសត្រូវនឹងខ្លួនឯង សំកម្មពីវរាឲ្យខ្លួនឯង។ អញ្ចឹងបងប្អូនកូនចៅកាន់សិលទៅ ហើយហំរៀនធัวទៅ មួយថ្ងៃមួយម៉ោងអីចឹងទៅ ស្ដាប់ធัวទៅ ដើម្បីចម្រើនសទ្ធានិងបញ្ញា។ យើងដឹងហើយថាអត់មានអីមកធានាក្រោយអំពីស្លាប់ទៅកុំឲ្យទៅកាន់អបាយភូមិហ្នឹង គឺអត់មានអីធានាទេ ក្រៅតែពីសទ្ធានិងបញ្ញាផ្ទាល់ខ្លួន រៀងព្រះអង្គរៀងខ្លួន។ ហើយសេចក្តីហ្នឹង បងប្អូនកូនចៅដែលមិនតន់ញញើតជាមួយនឹងអបាយភូមិ អានឹងស្ដាប់ទៅមិនសូវជាអស្ចារ្យអីទេ មិនរំភើបអីជាមួយនឹងបុណ្យកុសលនឹងទេ។ ចឹងវាដូចជាយើងគ្រាន់តែគិតរឿងរស់នៅអីចឹង យើងដូចថាមិនសូវឲ្យសេចក្តីសំខាន់នឹងរស់នៅមួយថ្ងៃមួយថ្ងៃទេណា ស្រាប់តែដល់មានរឿងអីចូលទៅជាប់នៅក្នុងរូងភ្នំ 5ថ្ងៃ 6ថ្ងៃ មិនដឹងនរណាមកជួយតន់ទេ អញស្លាប់ហើយ 7ថ្ងៃ 8ថ្ងៃ អញស្លាប់ហើយ ដល់ទៅពេលហ្នឹងបានឃើញតម្លៃនៃការរស់។ អានៅពេលដែលខ្លាចស្លាប់ហ្នឹង បានឃើញតម្លៃនៃការរស់។ អាហ្នឹងដល់តែយើងបាននៅរស់អញ្ចឹង យើងអាចរស់ចោលទៅ ព្រឹកឡើងដឹងធ្វើអីទេណា សួរខ្លួនស្រាប់ផង អញ្ចឹងសន្រានបដ ாய் ទៅហ្នឹង ឬក៏ថាអេដូចអបសុកទៅរលេងបៀអីផ្ទះនៅនេះផ្ទះនៅនោះអីចឹងទៅ អត់ឃើញតម្លៃនៃជីវិតមួយថ្ងៃមួយថ្ងៃហ្នឹងត្រូវធ្វើអីឲ្យជាប្រយោជន៍ទេ។ អាហ្នឹងមកពីអី? មកពីយើងអត់តក់ស្លុត គឺណាអត់តក់ស្លុតនឹងសេចក្តីស្លាប់ តលតែដល់ពេលចិត្តស្លាប់បានយើងឃើញតម្លៃនៃការរស់។ វាដូចអ្នកក្រអញ្ចឹងណា តែអ្នកក្របានឃើញតម្លៃប្រាក់ហ្នឹងឯង ដល់ក្រជាពាក់គេទៅនេះ ដល់គេមកទាបានឃើញហ្នឹង បើអញមានប្រាក់អញសងគេ មិនចាំបាច់គេមកទាទេ។ អាតើក្របានឃើញតម្លៃប្រាក់ ដល់ទៅឈឺបានឃើញតម្លៃជា មិនបាច់ឈឺអីច្រើន គ្រាន់តែផ្ដាសាយលំបាកក្នុងក្បាលមួយមេងមួយមើងហ្នឹង បានឃើញហើយ ចុះរំដល់ចុកពោះទៀតណា បានឃើញអាជាហ្នឹងវាមានតម្លៃហ្នឹងឯងចឹងហើយ។ ចុះដល់ទៅអបាយភូមិទៀតហើយ គ្រោះថ្នាក់ណាស់ណា រឿងដែលនៅបឋិជននេះណា គ្រោះថ្នាក់ណាស់ណា។ ព្រះអង្គសម្ដែងដែលយើងស្លាប់ទៅនេះ បានកើតជាមនុស្សសាថ្មីទៀតនេះ ដូចធូលីនៅនឹងចុងអ្នកខៈកញ្ចក់មួយ តែព្រះអ្នកខៈ អត់មែនអ្នកខាយណា អ្នកខៈកញ្ចក់តែមួយទេ ធូលីព្រះអង្គអធិដ្ឋាននេះនៅចុងកញ្ចក់អីហើយ ដោយច្រើនណាអបាយភូមិ ដោយសារចិត្តសៅម៉ងនៅពេលចិត្តស្លាប់ ដូចធូលីនៅពេញមហាព្រឹទ្ធពីហើយ។ មើលការត្រឡប់អត្តភាពជាមនុស្សនឹងតិចប៉ុណ្ណាទៅ ដូចធូលីនឹងចុងកញ្ចក់ ដែលសត្វទៅអបាយភូមិនឹងច្រើនណាស់ ដូចធូលីពេញព្រឹទ្ធពីទាំងមូលណា។ មិនងាយទេណា មិនងាយទេ។ យើងកុំស្មានតែបាននៅជាមនុស្សមួយថ្ងៃមួយថ្ងៃហ្នឹង។ អត់មានតម្លៃអីចឹងទៅ អង្គុយសម័យសម័យទៅ អង្គុយអបសុកទៅ អង្គុយកើតទុកទៅ គឺណាអានេះដែលយើងខ្ជិះខ្ជាយរបស់ដ៏មានតម្លៃ។ បាត់ប្រាក់100ដុល្លារស្ដាយ អូយស្ដាយ ជីវិតមួយថ្ងៃកាត់ថ្លៃមិនបាន អត់ចេះនឹកស្ដាយ តលតែទៅអបាយភូមិទៅបានដឹងថា អូ នៅជាមនុស្សនេះគឺមានតម្លៃហ៎។ អញ្ចឹងយើងកុំឲ្យក្តៅក្រហាយស្ដាយក្រោយទៀត។ យើងបានបាយមួយចានរស់មួយថ្ងៃនឹងហើយ ខំប្រឹងធ្វើថ្ងៃនឹងឲ្យបានល្អ កំណត់ដឹងនាមរូប កំណត់រហូតដល់ទៅមិនចាំបាច់ទៀមទាប្រហែលថ្ងៃទៀតទេ ស្លាប់ថ្ងៃណាថ្ងៃហ្នឹងអត់សំខាន់អីនឹងប្រហែលថ្ងៃប្រហែលថ្ងៃ ព្រោះយើងបានសម្រេចនៅក្នុងថ្ងៃហ្នឹង ដែលយើងបានដឹងថានាមរូបតទៅអនាគតក៏មិនមែនអត្តាទូខ្លួនយើង អញ្ចឹងវាអត់ហួងហែងអនាគតទេ។ មកពីអី? មកពីយើងប្រឹងប្រែងបានសម្រេចនៅប្រយោជន៍មួយថ្ងៃ មួយព្រឹក មួយពេល មួយរាត្រីហ្នឹង វាមានប្រយោជន៍ដែលធ្វើឲ្យយើងលះបង់តណ្ហា ដែលយើងអត់ចាំបាច់ហួងហែង អត់ចាំបាច់ត្រូវការអនាគតរឿងអីរឿងអីរឿងអីទៀតទេ។ មួយថ្ងៃហ្នឹងវាមានប្រយោជន៍លះទុកលះកង្វល់មកវត្តសង្សារបាននឹងឯង តែឲ្យពុទ្ធបរិស័ទយើងឃើញតម្លៃដែលកំពុងរស់នៅក្នុងបច្ចុប្បន្នហ្នឹង។ ចឹងគឺនៅក្នុងសេចក្តីនៃពធ ខ្ញុំណារៀបរាប់ឲ្យបងប្អូនកូនចៅបានបុណ្យកុសលនឹងជាទីពឹង ចឹងកណាឲ្យបាននៅបុណ្យកុសលនឹងនាំទៅដល់សំពៅ ដែលសំពៅនឹងបាននាំទៅដល់កោះត្រើយ គឺព្រះនិព្វាន ដែលហៅថាព្រហ្មយាន អនុត្តរសង្គាមវិជ្ជយយានណាទៀត។ សំពៅហ្នឹងអត់មានត្រូវវាបុណ្យកុសលណាទេ គឺពធបានសម្ដែងហើយ ព្រះពុទ្ធអង្គទ្រង់ប្រកាសណា យើងសង្រួមចំពោះតែបាបទេ យៈតោយៈតោចបាបកាំង តតោតតោមណោនិវេរយេ គឺថាហាមឃាត់ចំពោះជាចិត្តណាដែលប្រព្រឹត្តទៅជាបាបទេ ចំណែកចិត្តជាបុណ្យគឺអត់មានហាមឃាត់ទេ បុណ្យអីក៏បានដែរ ពីព្រោះមានឧបការៈដល់ការចម្រើននៅអរិយមគ្គប្រកបដោយអង្គ8ប្រការ គឺណាមិនមែនជាប្រពោធិព្រឹកមែន ប៉ុន្តែផែនដីអត់ផែនដីបានអី ពពោធិព្រឹកនឹងដោះធំទៅបាន មិនមែនពពោធិព្រឹកមែន ប៉ុន្តែជី ប៉ុន្តែជាទឹកដែលជួយឲ្យពពោធិព្រឹកធំទៅបាន។ យ៉ាងណាមិញ ទានសិលសមថៈនេះមិនមែនជាវិបស្សនា មិនមែនជាអរិយមគ្គប្រកបដោយអង្គ8ប្រការ ប៉ុន្តែនេះពូជនៃអរិយមគ្គ ពូជនៃការត្រាស់ដឹងសច្ចធម៌ណា ដែលយើងស្ដាប់ពុទ្ធិកា ស្ដាប់បត្រៃបីដកទៅណា តថាគតពោធិសទ្ធានេះប្រែថាម៉េច? តថាគតពោធិសទ្ធា សទ្ធាជឿការត្រាស់ដឹងរបស់ព្រះតថាគត ជឿព្រះធម៌ដែលដឹកនាំអ្នកបរិបត្តិនឹងឲ្យរួចផុតចាកទុក្ខ។ កាលណាបើយើងបានសទ្ធាប្រកបដោយបញ្ញាយ៉ាងនេះហើយ នេះហើយជាពូជនៃការត្រាស់ដឹងសច្ចធម៌ ដូចជាប្រពោធិព្រឹកដែលយើងបដិស្ថានអញ្ចឹង បដិស្ថានដាំប្រពោធិព្រឹកហើយ មើលអាស្រ័យដី អាស្រ័យទឹក អាស្រ័យជីហ្នឹងហើយ ដែលធ្វើឲ្យពពោធិព្រឹកហ្នឹងបានចម្រើនលូតលាស់។ យើងធ្វើខឿនធ្វើរបងទៅទៀត។ យ៉ាងណាមិញ កុសលធម៌ទាំងអស់ជាឧបការៈដល់ការត្រាស់ដឹងនៅអរិយសច្ចធម៌។ អញ្ចឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងពីការសម្រេចព្រះរហ័តនេះ ដោយសារការធ្វើទានពីជាតិមុនមកក៏មាន ព្រះអង្គទ្រង់សម្ដែងការធ្វើទានពីជាតិមុនមកនាំឲ្យបានសម្រេចព្រះរហ័តហ្នឹង ដូចជាព្រះអុកសេនក្តី ពោតិកតទេសធេរៈក្តី អង្គណាអង្គណាអង្គណាអញ្ចឹង អានឹងវាមានមកអញ្ចឹង។ សិលក៏អញ្ចឹង គឺតិដ្ឋញ្ចៈសពពុទ្ធានាង សិលជាកំពង់នៃព្រះពុទ្ធ ព្រះបច្ចេកពុទ្ធ អរិយសាវកពុទ្ធ ដែលត្រូវចុះទៅកាន់មហាសមុទ្រគឺព្រះនិព្វាន អានឹងនៅក្នុងសីលវត្តថេរគាថា ទាំងសម្ដែងពីសិលដែលជាកំពង់ចុះទៅកាន់ព្រះនិព្វាន តាស្មាសីលੰវិសោធយេ ព្រោះហេតុនោះអ្នកទាំងឡាយក៏បីរក្សាសិលឲ្យបានបរិសុទ្ធ កុំក៏បីសៅមងឡើយ ព្រោះសិលនាំឲ្យបានដល់ព្រះនិព្វាន។ គ្រប់កុសលធម៌ទាំងអស់ជាឧបការៈដល់សមថៈវិបស្សនា ស្ដាប់ពធទេសនា ស្ដាប់សម្រាប់មគ្គផលច្រើនសន្ធឹកសន្ធាប់ទៅចឹងដោយ។ មានសិលមានសមាធិមានបញ្ញាកើតឡើងនៅពេលស្ដាប់ពធហ្នឹង។ ចឹងសូមឲ្យពុទ្ធបរិស័ទយើងយកចិត្តទុកដាក់ជាមួយនឹងបុណ្យកុសលឲ្យមែនទេ ទាំងកុំឲ្យខ្លាចបុណ្យ ពីព្រោះបុណ្យជាឈ្មោះនៃសេចក្តីសុខ។ សូមអនុមោទនា ណា សាធុសាធុទៅណា។ បន្តពីលោកគ្រូបានប្រកាសនៅពួកព្រំបានសរសើរគុណព្រះដ៏មានប្រភា ក៏បានមើលដែរណា គ្រូប្រាប់ទំពោអីទៅនៅក្នុងលេខគ្នាប123ណា 123លេខគ្នាបក្នុងបៃដកលេខ29ហ្នឹង មើលលេខគ្នាបទៅឃើញហើយណា។ ហើយ117ហ្នឹងមានអង្គទី1ទី2ទី3 ហើយអង្គទី4ហ្នឹងក៏បានប្រកាស ប៉ុន្តែនៅក្នុងហ្នឹងព្រះអដ្ឋកថាក៏ព្រះអង្គបញ្យល់ថា បុគ្គលដែលដល់នៅព្រះពុទ្ធជាទីពឹងទីរលឹក យេកេចេពុទ្ធាំងសរណੰកតាសេ វែងដែរណា មកបាទទី1នឹងវែងបន្តិចដែរ។ បុគ្គលឯណានីមួយបានដល់នៅព្រះពុទ្ធជាទីរលឹក ហើយបានអ្នកទេកមិសន្តិអបាយភូមិ គឺថាមិនទៅកាន់និងមិនទៅកាន់អបាយភូមិ បហាយៈមេអនុសង្ឃតេហੰ មេអនុសង្ឃមនុស្ស តេហੰនឹងទេវតា គឺថាបាត់បង់ពីមនុស្សទៅទៅទេវតា ពីមនុស្សទៅណា គឺថាអស់ជីវិតពីមនុស្សទៅទៅទេវតា នឹងពាក្យសាមញ្ញហ្នឹង អស់ជីវិតពីមនុស្សទៅបដិសន្ធិទៅទេវតា ទេវកាយ៉ាងបរិពោ បរិពោហ្នឹងបរិបោ បរិបោពេញ បរិពោសន្តិតិអញ្ចឹងទៅ បរិពោរសន្តិតិ គឺថាបរិបោពេញព្រៀបនៅក្នុងទេវតា។ ហើយអញ្ចឹងញាតិញោមដែលបានដល់នៅព្រះពុទ្ធ ក៏ដល់នៅព្រះធម៌ ដល់នៅព្រះសង្ឃនឹងឯងចឹង ហើយស្ដាប់តាមអវាទទានុសាសនីព្រះអង្គ ដល់យើងអប់រំទៅវាត្រូវឆ្លងទៅដល់កង្ខាវិតរណវិសុទ្ធិ ហ្នឹងចូលបច្ចយៈបរិខញ្ញាណណា ដំណើរអញ្ចឹងបានថាឧបការៈអំពីបុណ្យកុសលនឹងឯង គឺបំបត្តិនៅការសង្ស័យ ឃើញនាមធម៌និងរូបធម៌ទៅតាមសេចក្តីពិត ឃើញបច្ច័យនៃធម៌ទាំងឡាយហ្នឹងកើតពីបច្ច័យអញ្ចឹងទៅ បច្ចយៈបរិកហញ្ញាណ។ អញ្ចឹងដំណើរហ្នឹងបានប្រព្រំលោកច្បាស់ថាបុគ្គលដែលដល់ប៉ុណ្ណឹងទៅពេញព្រៀបនៅក្នុងទេវតា ប៉ុន្តែលោកគ្រូលើកឡើងបាញ់មិញក៏ជាបទពិចារណាដែរ គឺថាដើមពោ និយាយពីព្រះពោ ព្រះពោដូចជាដំណើរឬក៏ពូជនៃវិបស្សនា បនថ្នាក់កឋិន បនថ្នាក់ទាន មិនមែនជាវិបស្សនាទេ ជាដីជាជីជាទឹកអីស្រោចព្រះពោ ប៉ុន្តែអានឹងមានដើមពោ ទៅជាអត់ដើមពោទេ ដាក់ដីដាក់ជីទៅតើវាទៅណា? នេះក៏ឧទាហរណ៍ ប៉ុន្តែប៉ុននេះមិនមែនគ្រាន់តែប្រៀបធៀបប៉ុណ្ណឹង គ្រាន់តែប្រៀបធៀបទេ ប៉ុន្តែប៉ុននេះគឺថាដំណើរទៅតែម្ដង ព្រោះប៉ុននឹងឧបការៈ ពីព្រោះធัวអីហ្នឹងវាកើតពីបច្ច័យ វាមិនមែនកើតឯងទេ។ បានអញ្ចឹងបានញាតិញោមចូលដែលស្ដាប់ធัวនេះដល់ពុទ្ធពធប្រសងជាទីពឹងនេះណា ដល់ពុទ្ធពធប្រសងជាទីពឹងហ្នឹង គឺថាធ្វើទានមែន រក្សាសិលមែន ប៉ុន្តែបានស្ដាប់ធัว បានស្ដាប់អវាទរបស់ព្រះដ៏មានព្រះភា ដល់អញ្ចឹងទៅបានយកមកហ្វឹកហាត់ យកមកពិចារណា អាការហួងហែង អាការប្រកាន់ អាហួងហែងប្រកាន់ហ្នឹងដោយការមិនដឹង ដល់ដឹងទៅវាលែងហួងហែង ព្រោះខណ្ឌនេះវាព្រះអង្គសម្ដែងមិនមែនជារបស់អ្នកទាំងឡាយទេ។ អញ្ចឹងបានលោកគ្រូជាម្ចាស់ប្រកាស3ចំណុចដែលភ័យ សត្វលោកវាភ័យតែប៉ុណ្ណឹងទេ គឺព្រួយលំបាក ឧបាយាសៈទុក ទុកហ្នឹងគឺទី1 ប្រត់ប្រាស់ចាកសត្វនិងសង្ខារជាទីស្រឡាញ់អញ្ចឹងទៅ ឬបើរាប់តាមលំដាប់នៃទុកហ្នឹងគឺថាអបយេហិមុនទៅ អបយេហិសម្បយោគោទុក្ខោ បយេហិវិបយោគោទុក្ខោ យ៉ាំបិឆាំងអ្នកលៈបតិតាមបិទុក្ខំ រាប់តែ3ហ្នឹងមក។ អបយេហិសម្បយោគោទុក្ខោនេះគឺថាបុគ្គលមិនជាទីស្រឡាញ់ ប៉ុន្តែវាជួបសម្បយោគោ វាជួបសម្បយុទ្ធនឹងវាជួបគ្នារស់នៅជាមួយគ្នានៅបុគ្គលមិនជាទីស្រឡាញ់។ អញ្ចឹងទៅគឺថាវាជាទុក្ខទុក្ខយ៉ាងម៉េចទុក្ខដោយយើងមិនបានឃើញទៅតាមសេចក្តីពិតអាហ្នឹងមួយយ៉ាងទៅប៉ុន្តែទុក្ខព្រោះអាចរាចាស់ក្រំគ្រាឈឺស្កាត់អីហ្នឹងក៏វាជាទុក្ខដោយយើងមិនបានពិចារណាអញ្ចឹងពិចារណាថារបស់អ្វីហ្នឹងគឺថាវាមានសេចក្តីពិតរបស់គេវាពិតប្រកបអញ្ចឹងយើងមិនអាចទៅកែប្រែបានទេណាឲ្យវាឃើញរបៀបគឺថាអាហ្នឹងវាជាតោសៈទេវាបន្ទុះនឹងអារម្មណ៍ដែលមិនជាទីស្រឡាញ់តោសៈវាបន្ទុះនឹងអារម្មណ៍ជាអនិច្ចារម្មណ៍អារម្មណ៍មិនជាទីប្រាថ្នាអញ្ចឹងបដិខៈក៏កើតឡើងអញ្ចឹងវាអត់ឃើញទៅតាមសេចក្តីពិតទេវាអត់ឃើញតែអ្វីហ្នឹងវាមានហេតុបច្ច័យគ្រប់គ្រាន់ក៏កើតឡើងវិបយោគោណាបយេហិវិបយោគោគឺប្រត់ប្រាស់របស់សត្វនិងសង្ខារជាទីស្រឡាញ់ទៅកើតទុក្ខអាកើតទុក្ខហ្នឹងបានយើងគិតថារបស់អ្វីទាំងអស់ហ្នឹងវាមិនមែននៅលើវាសភាពទៀងទាត់ថិតថេរអសតាចៈអ្នកសោចតិណាព្រះអង្គសម្ដែងគឺថាអត់មានសោកសៅទេរបស់ណាមិនមានមិនសោកសៅព្រោះនោះលោកពិចារណាថារបស់នោះដូចកំណាត់ឈើដូចស្មៅតេណកដ្ឋៈដូចជាស្មៅដូចជាកំណាត់ឈើប៉ុណ្ណឹងគេនាំទៅវាមាននាំខ្លួនលោកឯណាទៅអញ្ចឹងលោកឃើញថារបស់នោះវាអត់មានសង្ឃឹមថារបស់នោះទៀងទាត់ទេសពេធម្មានាលអភិនិវេសាយាតិវាអត់មានមមួនទេហើយដល់ប្រាថ្នារបស់ណាមិនបានរបស់នោះក៏ជាទុក្ខហើយយើងពិចារណាថាមិនមែនយើងប្រាថ្នាបានគ្រប់តែពេលវេលាណាសូម្បីប្រាថ្នាព្រះនិព្វានក៏មិនមែនបានគ្រប់ពេលវេលាបានភ្លាមណាតើមានឧបនិស្ស័យគ្រប់គ្រាន់បានទេអត់ថាធោវាមិនតាន់គ្រប់គ្រាន់ចុះកាន់សមត្ថនិយមទេមិនអាចដល់បានដែរប៉ុន្តែបុណ្យកុសលដែលយើងបានធ្វើនឹងឧបការៈអញ្ចឹងបុណ្យទាំងអស់ហ្នឹងមិនគួរមើលងាយថាបុណ្យនេះតិចតួចមិនឲ្យផលទេណាមេវមញ្ញេថៈហ្នឹងព្រះអង្គសម្ដែងហ្នឹងគឺថាបុណ្យតិចតួចយ៉ាងម៉េចក៏ដោយគឺថារមែងឲ្យផលដូចជាដំណក់ទឹកភ្លៀងធ្លាក់នៅលើណាក្អមផ្តែលវារមែងពេញព្រៀបទៅបានណាអញ្ចឹងគឺយើងបានសិក្សាបានស្ដាប់ពធហ្នឹងគឺព្រះព្រហ្មហ្នឹងក៏បានពោលអញ្ចឹងថាពេញព្រៀបអញ្ចឹងសូមឲ្យញាតិញោមបានសិក្សាបានរៀនសូត្របានត្រង់ត្រាប់នៅអវាទានុសាសនីព្រះអង្គហើយគឺធ្វើទុកក្នុងចិត្តរឿយពិចារណារឿយទៅខណ្ឌនេះវាអត់មានអ្វីដែលយើងប្រាថ្នាឲ្យបានតាមសេចក្តីប្រាថ្នាទេព្រោះមានហេតុបច្ច័យគ្រប់គ្រាន់វាកើតឡើងអំពីបច្ច័យអញ្ចឹងយើងធ្វើតែបុណ្យទៅបុណ្យនឹងតាក់តែងឲ្យសុខបុណ្យនឹងតាក់តែងឲ្យជាទីប្រាថ្នាជាទីស្រឡាញ់ជាទីរីករាយជាទីគាប់ចិត្តព្រះអង្គប្រកាសសម្ដែងហើយអញ្ចឹងយើងវាចាកតាបាបទៅយៈតោចបាបកាំងតតោមโนតតោមโนនិវារយេក៏បីហាមឃាត់ចិត្តណាបាបនៅក្នុងការណាគឺថាហាមឃាត់នៅចិត្តទាំងនោះនៅក្នុងឯបាបទាំងពួងក៏មកធ្វើនឹងប៉ុណ្ណឹងចុះខ្ញុំបណ្ដាបាទក៏ចូលរួមមួយលោកគ្រូជាម្ចាស់ប៉ុណ្ណឹងហើយបបិទ្ធប្រសងដល់ចម្រើនហើយខ្ញុំបកណាគ្រប់ព្រះអង្គគ្រប់គ្នាមានសេចក្តីជ្រះថ្លាបានស្ដាប់ពធទេសនារួចហើយក្នុងវេលាគ្រានេះជាពេលវេលាដើម្បីនឹងវេកឋិនជ័យវរព្រមទាំងបរិខាថ្វាយចំពោះសង្ឃបបិទ្ធប្រសង្ឃដល់ចម្រើនហើយសូមប្រសង្ឃនិមន្តរងចាំទទួលយកនៅកឋិនជ័យវរនៃខ្ញុំបករណាគ្រប់ព្រះអង្គគ្រប់គ្នាដើម្បីក្រាលកឋិនចុះនៅក្នុងថ្ងៃនេះជាថ្ងៃ2រោចពុទ្ធសករាជ2563សូមព្រះសង្ឃមេត្តាអនុគ្រោះទទួលយកនៅកឋិនជ័យវរខ្ញុំបករណាសូមវេថ្វាយសង្ឃតាមព្រះវិន័យដូចតទៅឧកាសាអ៊ីម៉ាំងភន្ទេកថិនជ័យវរាំង សានិសង្សង្ឃសៈទេមេបពិតប្រសងដល់ចម្រើនហើយកឋិនជ័យវងព្រមទាំងបរិខាដែលបានដង្ហែហើយដោយសេចក្តីគោរពបតិសិនជំវិញព្រះវិហារនាំគ្នាយកមកតម្កល់ទុកក្នុងឧបឋានសាលាថ្មីនេះចំពោះប្រភពនៃសង្ឃសូមព្រះសង្ឃនិមន្តទទួលយកដើម្បីជាប្រយោជន៍ដល់ការក្រាលកឋិននៅក្នុងថ្ងៃនេះចោដើម្បីឲ្យបានជាក់ច្បាស់ខ្ញុំបកករណានឹងវេថ្វាយចំពោះសង្ឃទុតិយំពេអ៊ីម៉ាំងផន្ទេកថិនជ័យវរាំងសានិសង្សង្ឃសៈទេមេតតិយំពេអ៊ីម៉ាំងផន្ទេកថិនជ័យវរាំងសានិសង្ឃសៈទេមេសូមអនុមោទនាសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចសូមរតនាប្រកាសណាគុណចាស់អនុមោទនាគាថាក្នុងកឋិនជ័យវរដែលបានវេថ្វាយដល់សង្ឃនេះដើម្បីក្តីជ្រះថ្លាញ៉ាំងអបរចេតនានៃខ្ញុំកណាឲ្យចម្រើនឡើងបងប្អូនកូនចៅទាំងអស់ឲ្យបានជាមហាកុសលឧក្រិដ្ឋដើម្បីបានបដិសន្ធិប្រកបដោយបញ្ញានិងបានសម្រេចនៅលោកតរៈធម៌ក្នុងពុទ្ធសាសនាកំបីគ្លៀងគ្លាតសូមអរតនា។